បាទជាដំបូងនេះសូមអញ្ជើញលោកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅរដ្ឋមន្ត្រីក្រសួងការពារជាតិអំពីវិនិយោគរក្សាវប្បធម៌ផ្សះផ្សានិងបង្រួបបង្រួមជាតិស្របពេលដែលលោកហ៊ុនសែនប្រកាសធ្វើសង្គ្រាមជាមួយលោកសំរងស៊ីអង្គការលើកលែងទោសអន្តរជាតិទាមទាររបបក្រុងភ្នំពេញដោះលែងលោករដ្ឋរមនីពលរដ្ឋចៅអាជ្ញាធរថៃមានចេតនាបណ្ដោយមេអាជីវកម្មឈើខ្នាតធំនៅជាប់តំបន់ព្រៃឡង់ខេត្តកាចេះនិងខេត្តស្ទឹងត្រែងជប៉ុនឲ្យកម្ពុជា$75 លានដើម្បីអភិវឌ្ឍសេដ្ឋកិច្ចសង្គមនិងធនធានមនុស្សរួមនឹងព័ត៌មានមួយចំនួនទៀតបានជាបន្តទៅទៀតនេះខ្ញុំបាទសនចារថាសូមជូនព័ត៌មានពិស្ដាមន្ត្រីសហភាពអឺរ៉ុបឆ្លើយតបទៅគណៈបក្សសង្គ្រោះជាតិថាគេនៅតែរក្សាចំហដដែលគឺជំរុញឲ្យរបបក្រុងភ្នំពេញប្រើប្រាស់ក្រមនយោបាយចាំបាច់នានាដើម្បីបង្កើតបាននូវបរិយាកាសនយោបាយដែលអាចឲ្យគ្រប់ភាគីទាំងអស់មានទាំងគណៈបកនយោបាយអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឲ្យបំពេញតួនាទីការងារដោយសេរីនាយកផ្នែកពាណិជ្ជកម្មនៃសហភាពអឺរ៉ុបលោក Peter Burns បានបញ្ជាក់បែបនេះនៅក្នុងលិខិតរបស់លោកដែលចំនួនអ្នកស្រី Cecilia Malmström ស្នងការនៃគណៈកម្មការអឺរ៉ុបទទួលបន្ទុកផ្នែកពាណិជ្ជកម្មឆ្លើយតបទៅគណៈបក្សសង្គ្រោះជាតិដែលអាស៊ីសេរីទទួលបាននៅថ្ងៃទី31ខែសីហាម្សិលមិញលោក Peter Burns បញ្ជាក់ថាសហភាពអឺរ៉ុបបន្តតាមដានស្ថានភាពនយោបាយនៅកម្ពុជាជាប់ជានិច្ចអនុប្រធានគណៈបក្សសង្គ្រោះជាតិអ្នកស្រីមូសុខួរអាស៊ីសេរីដឹងថាចម្លើយនេះបញ្ជាក់ថាសហគមន៍អន្តរជាតិនៅតែយកចិត្តទុកដាក់ដល់ស្ថានភាពនៅកម្ពុជាអ្នកស្រីថាគណៈបកអ្នកស្រីនៅតែបន្តផ្ដល់ព័ត៌មាននានាពីការធ្វើទុកបុកម្នេញលើពលរដ្ឋអង្គការសង្គមស៊ីវិលនិងសកម្មជនព្រមទាំងមន្ត្រីបកប្រឆាំងរហូតតតែមានដំណោះស្រាយបញ្ចប់បញ្ហាទៅនេះពីមេដឹកនាំរបបក្រុងភ្នំពេញលោកហ៊ុនសែនយើងមិនតែយើងចង់ឲ្យជៀសមិនឲ្យគេដក EBA ទេពីព្រោះប៉ះពាល់ដល់ផលប្រយោជន៍នៃប្រជាពលរដ្ឋរាប់លាននាក់ដល់សេដ្ឋកិច្ចនៃប្រជានៃប្រទេសជាតិយើងដូច្នេះទង្វើទាំងឡាយដែលនៅតែប្រឆាំងនឹងការប្រមាននៃសហគមន៍អឺរ៉ុបពីសំណាក់របបលោកហ៊ុនសែនជាទង្វើដែលផ្ទុយនឹងផលប្រយោជន៍ជាតិតែចំពោះយើងវិញគណៈបក្សសង្គ្រោះជាតិយើងនៅតែទទួលហើយយើងនៅតែបង្ហាញគឺនៅក្នុងលិខិតទាំងពីររបស់ខ្ញុំគឺយើងទាមទារឲ្យមានការរកដំណោះស្រាយក្នុងការចរចាជជែកគ្នានៅក្នុងសន្ទនាជាខ្មែរទល់ជាមួយនឹងខ្មែរតែជាមួយគ្នានេះដែរក៏របបលោកហ៊ុនសែនត្រូវតែពិភាក្សាជជែកសន្ទនាជាមួយនឹងសហគមន៍អឺរ៉ុបបន្តទៅទៀតដែរអនុប្រធានគណៈបក្សសង្គ្រោះជាតិអ្នកស្រីមូសុខួរបានផ្ញើលិខិតពីច្បាប់ទៅអ្នកស្រី Cecilia Malmström កាលពីថ្ងៃទី7និងថ្ងៃទី20ខែមីនាឆ្នាំ2019ដែលបញ្ជាក់អំពីការធ្វើទុកបុកម្នេញអ្នកនយោបាយគណៈបកប្រឆាំងនៅកម្ពុជាការឃុំខ្លួនលោកកឹមសុខាប្រធានគណៈបកប្រឆាំងនៅក្នុងផ្ទះដែលល្មើសទៅនឹងនីតិវិធីនៃការឃុំខ្លួនការជានិកាតាមចាប់ខ្លួនមន្ត្រីគណៈបក្សសង្គ្រោះជាតិ8រូបរួមទាំងប្រធានស្ដីទីគណៈបកនេះគឺលោកសំរងស៊ីរួមនឹងការចាប់ខ្លួននិងតាមចាប់សកម្មជនគណៈបក្សសង្គ្រោះជាតិនៅតាមមូលដ្ឋាននៅពេលដែលលោកសំរងស៊ីប្រកាសពីគម្រោងវិលចូលកម្ពុជាវិញក្នុងលិខិតនេះអ្នកស្រីមូសុខួរបានចាត់ទុកដំណើរការនីតិវិធីព្យួរប្រព័ន្ធអនុគ្រោះពន្ធឬ EBA ជាមធ្យោបាយដែលមានឥទ្ធិពលទៅលើក្រុមមេដឹកនាំរបបក្រុងភ្នំពេញនិងថាវិធានការនេះគួរតែធ្វើឡើងទៅលើក្រុមអ្នកដែលរុញច្រានស្ថានភាពនៅកម្ពុជាឲ្យកាន់តែអាក្រក់និងកាត់បន្ថយផលប៉ះពាល់រយៈពេលវែងទៅលើប្រជាពលរដ្ឋស្រុតត្រង់ដែលរងគ្រោះពីរបបដឹកនាំរបស់លោកហ៊ុនសែនមន្ត្រីគណៈបក្សសង្គ្រោះជាតិដដែលលើកឡើងពីការបើកចំហទ្វារទៅរកការចរចានយោបាយផ្អែកទៅលើការផ្ដល់នីតិសម្បទាទៅគណៈបកនិងអ្នកនយោបាយប្រឆាំងដោះលែងអ្នកទោសមនសិការនិងបង្កើតនូវការបោះឆ្នោតដោយសេរីយុត្តិធម៌និងតម្លាភាពគណៈបកនេះក៏ត្រៀមខ្លួនរួចជាស្រេចសម្រាប់ការពិភាក្សារកដំណោះស្រាយជាមួយមន្ត្រីនៃសហភាពអឺរ៉ុបនិងតំណាងរដ្ឋាភិបាលដែលជាសមាជិកសហភាពអឺរ៉ុបនិងជាប្រទេសហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍លម្អិតអំពីរឿងនេះនៅក្នុងការផ្សាយព័ត៌មានរបស់យើងនៅយប់នេះលោកអ្នកនាងជាទីមេត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិលោកទាបាញ់អំពីវិនិយោគរក្សាវប្បធម៌ផ្សះផ្សានិងបង្រួបបង្រួមជាតិការអំពីវិនិយោគនេះធ្វើឡើងមួយថ្ងៃបន្ទាប់ពីលោកហ៊ុនសែនថ្លែងនៅប្រទេសជប៉ុនថាលោកកំពុងរងចាំធ្វើសង្គ្រាមជាមួយលោកសំរងស៊ីពីរដ្ឋធានី Washington លោកថនថារ៉ូរាយការណ៍ព័ត៌មាននេះលោកទាបាញ់សរសេរក្នុងបណ្ដាញសង្គម Facebook ថាការផ្សះផ្សានិងបង្រួបបង្រួមជាតិជាគោលការណ៍សំខាន់ដែលនាំមកសន្តិភាពជូនសង្គមជាតិនិងបន្តរក្សាសន្តិភាពដែលយើងទទួលបានយ៉ាងលំបាកបន្ទាប់ពីសង្គ្រាមស៊ីវិលអស់ជាង3ទសវត្សរ៍លោកទាបាញ់អំពាវនាវឲ្យរួបរวมគ្នារក្សាឲ្យបាននូវវប្បធម៌ផ្សះផ្សានិងបង្រួបបង្រួមជាតិ
ការលើកឡើងនេះក្រោយពេលដែលលោកហ៊ុនសែនប្រកាសនៅប្រទេសជប៉ុនកាលពីថ្ងៃទី30 ខែឧសភាថាសូមឲ្យពិភពលោកដឹងឮថាលោកកំពុងរងចាំធ្វើសង្គ្រាមជាមួយលោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិព្រោះលោកសំរងស៊ីអំពាវនាវឲ្យកងទ័ពនិងពលរដ្ឋចាប់ខ្លួនលោកអញ្ចឹងខ្ញុំសូមប្រកាសដោយចំហពីទីនេះឲ្យពិភពលោកបានដឹងថាខ្ញុំកំពុងរងចាំសង្គ្រាមមួយដែលវានឹងកើតឡើងតាមរយៈការប្រកាសរបស់ជនគាត់ជាតិគេហៅថាឆ្កែមួយក្បាលដែលស្រែកពីក្រៅប្រទេសប្រកាសឲ្យប្រជាពលរដ្ឋចាប់ហ៊ុនសែនជុំវិញការអំពាវនាវឲ្យរក្សាវប្បធម៌ផ្សះផ្សានិងបង្រួបបង្រួមជាតិរបស់លោកទាបាញ់អ្នកវិភាគនិងសង្គមស៊ីវិលផ្នែកសិទ្ធិមនុស្សយល់ថាជារឿងល្អហើយអ្នកនយោបាយមិនគួរប្រើកំហឹងផ្ទាល់ខ្លួនយកលេសបង្កើតសង្គ្រាមឡើយសមាជិកក្រុមអ្នកវិភាគវ័យក្មេងលោកបងដែតជឿថាមេដឹកនាំគណៈបកកណ្ដាលអំណាចមានឥទ្ធិពលមួយចំនួនក្រៅពីលោកហ៊ុនសែនមានឆន្ទៈចង់ផ្សះផ្សាជាតិដើម្បីកុំឲ្យមានការផ្ដាច់ការអនុគ្រោះពន្ធនិងខ្លាចភងខ្លួនជាប់ក្នុងអន្លង់អន្ទាក់បំណុលរបស់ចិនលោកថាក្នុងនោះក៏មានលោកទាបាញ់ជាក្បាលម៉ាស៊ីនបកមានឥទ្ធិពលម្នាក់ដែរលោកបងដែតយល់ថាទោះបែបណាមនុស្សមានឥទ្ធិពលទាំងឡាយក្នុងបកកណ្ដាលអំណាចនឹងមិនបណ្ដោយឲ្យលោកហ៊ុនសែនយកកំហឹងផ្ទាល់ខ្លួនមកបង្កើតជាសង្គ្រាមផ្ដេសផ្ដាសទេអ្នកវិភាគលោកនេះសង្កេតឃើញថាការវិវត្តចុងក្រោយនេះរបស់ក្រុងភ្នំពេញហាក់បង្ហាញចំហទន់ភ្លន់ដូចជាទម្លាក់ចោលបទចោទលើមេសហជីពធំទាំង6ដែលនេះជាចេតនាក្នុងការឈានទៅរកការដោះលែងលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិនិងជំហាននៃការចរចារកការផ្សះផ្សាជាតិយើងកម្រឃើញលោកទាបាញ់ផ្សាយសារនយោបាយបែបហ្នឹងណាគាត់មានតែផ្សាយសារនយោបាយគម្រាមកំហែងទេភាគច្រើនអញ្ចឹងណាអញ្ចឹងបើន័យថាការផ្សះផ្សាជាតិរបស់គាត់នៅពេលនេះគឺគាត់អាចឈានដល់ការចរចាជាមួយនឹងគណៈបកប្រឆាំងដែរដើម្បីឲ្យមានការបង្រួបបង្រួមជាតិឡើងវិញជាពិសេសគឺការដោះលែងលោកកឹមសុខានឹងតែម្ដងយើងមើលផលវិជ្ជមានយើងអាចថាជាសេណារីយ៉ូឈានទៅរកផ្លូវហ្នឹងពីព្រោះថាបើតាមពិតទៅគឺកម្ពុជាកំពុងតែគិតចិត្តមកដល់ហើយគឺការផ្ដាច់ EVA ហ្នឹងអាស៊ីសេរីបានព្យាយាមទូរស័ព្ទសុំការបំភ្លឺពីអ្នកនាំពាក្យក្រសួងការពារជាតិលោកឈុំសុជាតិនិងលោកអ៊ុនសវណ្ណនៅថ្ងៃទី31ខែឧសភាច្រើនដងដើម្បីសុំការបញ្ជាក់បន្ថែមនិងចំហរបស់លោកទាបាញ់លើការបង្ហោះសារឲ្យរក្សាវប្បធម៌ផ្សះផ្សានិងបង្រួមជាតិនេះតែគ្មានអ្នកទទួលទូរស័ព្ទប្រធានផ្នែកសិទ្ធិមនុស្សនៃសមាគមអាត់ហុកលោកនីសុខាយល់ថាមានតែការអនុវត្តតាមគោលការណ៍លទ្ធិប្រជាធិបតេយ្យសេរីពហុបកនិងគោរពសិទ្ធិមនុស្សឲ្យបានពេញលេញទេទើបអាចរក្សាវប្បធម៌ផ្សះផ្សានិងបង្រួបបង្រួមជាតិបានលោកថាបទពិសោធន៍កន្លងមកគឺចុងក្រោយនៃចំនួនជាមួយជាតិសាសន៍គ្នាឯងនេះគឺដាច់ខាតត្រូវតែដោះស្រាយតាមការសន្ទនាគ្នាលោកនីសុខាជំរុញឲ្យអ្នកនយោបាយទាំងពីរភាគីហ៊ានបោះដៃស្វែងរកការសន្ទនាផ្សះផ្សាជាតិប្រកបដោយឆន្ទៈពិតរៀងៗខ្លួនដើម្បីធ្វើជាគំរូដូច្នេះកន្លងប្រជាធិបតេយ្យសេរីពហុបកនិងការគោរពសិទ្ធិមនុស្សនឹងហើយជាគោលការណ៍រួមដើម្បីយើងងាកមករកធ្វើការសន្ទនាគ្នាដោយឈរទៅលើគោលការណ៍ប្រជាធិបតេយ្យគោរពសិទ្ធិមនុស្សនិងច្បាប់ទោះលោកហ៊ុនសែនប្រកាសរងចាំធ្វើសង្គ្រាមជាមួយលោកសំរងស៊ីប៉ុន្តែលោកសំរងស៊ីអះអាងថានឹងមិនធ្វើសង្គ្រាមតាមការបបួលរបស់លោកហ៊ុនសែនឡើយព្រោះគោលការណ៍របស់គណៈបកប្រឆាំងគឺមិនយកខ្មែរណាម្នាក់ជាសត្រូវឡើយខ្ញុំថនថារ៉ូអាស៊ីសេរីពីរដ្ឋធានី Washingtonបាទតើតើនឹងរឿងនេះដែរក៏សូមអញ្ជើញលោកនាងស្ដាប់បទសម្ភាសន៍របស់លោកមេរិតនិងអ្នកវិភាគសង្គមលោកកឹមសុខជុំវិញការអធិប្បាយផ្ទុយគ្នារវាងលោកហ៊ុនសែននិងលោកទាបាញ់ដូចតទៅតើលោកកឹមសុខយល់ថាការប្រកាសរបស់លោកទាបាញ់នៅពេលនេះមិនមានន័យថាជាការផ្ទុយនឹងបទបញ្ជាថ្នាក់លើរបស់លោកខ្លួនឯងគឺលោកហ៊ុនសែននោះទេហើយអាចថាលោកទាបាញ់ហ្នឹងមិនស្ដាប់បង្គាប់បញ្ជាពីថ្នាក់លើដែលជានាយឧត្តមសេនីយ៍ផ្កាយមាស5ផុតលេខនោះដែលបញ្ជាឲ្យធ្វើសង្គ្រាមជាមួយនឹងក្រុមអ្នកប្រឆាំងនោះបាទការប្រកាសរបស់លោកទាបាញ់បើយើងមើលទៅជាយុទ្ធសាស្ត្រសម្រួលនយោបាយបាទហើយវាមិនបញ្ច្រាស់ទៅនឹងជំហរចង់បានរបស់លោកហ៊ុនសែនទេក៏ប៉ុន្តែការប្រកាសរបស់លោកហ៊ុនសែនទៅប្រទេសជប៉ុនវាកើតឡើងពីកំសួលអារម្មណ៍ឯដែលតាមការពិតលោកហ៊ុនសែនក៏ចង់បានការសម្របសម្រួលមួយដែលគាត់ចង់កិច្ចអំពីសម្ពាធដ៏ធ្ងន់ដែលធ្លាក់ទៅលើរបបក្រុងភ្នំពេញដែលដឹកនាំដោយគាត់ដែរបាទមែនតើទៅលោកហ៊ុនសែនគាត់ប្រកាសរបៀបហិង្សានិយមទីមួយដោយសារតែគាត់ជាអ្នកដឹកនាំដែលមិនមានចំណេះសមត្ថភាពក្នុងការដោះស្រាយបញ្ហាទាំងពាក្យនិយាយស្ដីឲ្យសមនឹងស្ថានភាពផងហើយចំណុចទី2រឿងដែលធំបំផុតដោយសារតែបរាជ័យនៃនយោបាយការទូតរបស់គាត់នៅប្រទេសជប៉ុនផងតាមដែលខ្ញុំដឹងគាត់ទៅប្រទេសជប៉ុនហើយព័ត៌មានមួយចំនួនបានចុះផ្សាយថាសូមឲ្យជប៉ុនហ្នឹងជួយសម្រួលផ្លូវរវាងក្រុមគាត់នៃរដ្ឋាភិបាលក្រុងភ្នំពេញជាមួយនឹងអាមេរិកព្រមទាំងអឺរ៉ុបក៏ប៉ុន្តែជប៉ុនតាមដែលខ្ញុំដឹងដែរឆ្លើយមកវិញថាលក្ខខណ្ឌរបស់សហរដ្ឋអាមេរិកនិងអឺរ៉ុបសាមញ្ញទេ
ទី1គឺដោះលែងអ្នកទស្សនយោបាយទាំងអស់ទាំងអ្នកដែលកាត់ក្តីហើយទាំងអ្នកដែលមានការចោទប្រកាន់ឲ្យមានសេរីភាពធ្វើនយោបាយឡើងវិញបាទហើយចំណុចទី2ឲ្យដំណើរការគណៈបកសង្គ្រោះជាតិឡើងវិញដូច្នេះអ្វីដែលជាចម្លើយរបស់ជប៉ុននេះបញ្ជាក់ច្បាស់ណាស់ថាជប៉ុនមិនអាចជួយបានទេហើយក៏បង្ហាញច្បាស់ណាស់ថាជំហររបស់អាមេរិកនិងអឺរ៉ុបមិនដកថយទេប្រសិនបើរដ្ឋាភិបាលក្រុងភ្នំពេញមិនព្រមងាកទៅកាន់ស្ថានភាពនយោបាយមួយដែលមានដំណើរប្រជាធិបតេយ្យតាមដំណាក់កាលឡើងវិញបាទប៉ុន្តែអ្វីដែលជាចម្លើយរបស់លោកហ៊ុនសែននៅប្រទេសជប៉ុនវាចេញពីអារម្មណ៍កំសួលតែគាត់ទុកមិនបានគាត់ខឹងពីព្រោះតែគាត់បរាជ័យនៅក្នុងនយោបាយការទូតអ្វីដែលជាការរំពឹងទុករបស់គាត់សូមឲ្យជប៉ុនជួយវាផ្ទុយទាំងស្រុងអំពីការចង់បានរបស់គាត់ម្ល៉េះហើយគាត់ចេញអាសានយោបាយនឹងប៉ុន្តែគាត់នៅតែព្រៀងសម្រួលផ្លូវលើករណីខ្លះហើយមកដល់ពេលនេះលោកហ៊ុនសែនខ្លួនឯងមិនមែនជាមនុស្សដែលអាចនឹងទៅសម្រួលផ្លូវនឹងបានទេក្រៅតែពីប្រើលោកតខេងឬលោកទាបាញ់បាទលោកកឹមសុខមានប្រសាសន៍ថាលោកហ៊ុនសែនបានបរាជ័យហើយប្រើកំហឹងជះទៅលើក្រុមអ្នកប្រឆាំងហើយថែមទាំងប្រកាសធ្វើសង្គ្រាមអីជាដើមនឹងដោយមិនខ្លាចថាលោកកំពុងតែមានវត្តមាននៅទឹកដីប្រទេសដែលមានសេរីភាពផងនោះក៏ប៉ុន្តែយ៉ាងណាក៏ដោយលទ្ធផលនៃជំនួបនឹងដំណើរបេសកកម្មរបស់លោកហ៊ុនសែនទៅប្រទេសជប៉ុននៅពេលនោះប្រទេសជប៉ុនរដ្ឋាភិបាលជប៉ុនក៏បានផ្ដល់ជាជំនួយយ៉ាងច្រើនសន្ធឹកសន្ធាប់ជាបន្តបន្ទាប់មកដែរទៅដល់របបក្រុងភ្នំពេញនេះមិនបង្ហាញថាជប៉ុននៅតែគ្រប់គ្រងរបបលោកហ៊ុនសែនទេឬក៏យ៉ាងម៉េចទៅវិញដំណាក់កាលនេះគេហៅថាគ្រាន់តែជាដំណាក់កាលនៃការជជែកពិភាក្សាហើយនឹងមានការព្រមានអំពីលទ្ធផលដែលអាចកើតឡើងប្រសិនបើក្រុមលោកហ៊ុនសែនមិនវិលទៅកាន់ដំណើរប្រជាធិបតេយ្យវិញប៉ុន្តែវាមិនមែនជារឿងឬក៏ពេលវេលាដែលត្រូវផ្ដាច់ផ្លូវភ្លាមទេពីព្រោះ EVA ក៏មិនទាន់ដក GSP អាមេរិកក៏នៅដដែលហើយអ្វីទៅស្ថិតនៅក្នុងដំណើរការនៃការចរចាគ្នាខ្ញុំគ្រាន់តែរំលឹកបន្តិចទេដំបូងឡើយក្នុងនយោបាយការទូតគេសម្របសម្រួលគេលួងលោមប៉ុន្តែដល់លួងលោមមិនស្ដាប់វាដល់ដំណាក់កាលមួយដូចជាចុងឆ្នាំ2018ហ្នឹងគឺជារបៀបផ្ដល់អនុសាសន៍បាទរបៀបផ្ដល់អនុសាសន៍ហ្នឹងវាជារបៀបព្រមានមួយនៅក្នុងការទូតដែរក៏ប៉ុន្តែបើយើងនិយាយនៅក្នុងកីឡាវិញឧបមាថាកីឡាបាល់ទាត់ស្រួលនិយាយគ្នាគ្រាន់តែជាការដែលអាបៀតចង្អុលមុខមិនទាន់ឲ្យកាត់លឿងនៅឡើយទេប៉ុន្តែដំណាក់កាលនេះគេហៅថាដំណាក់កាលកាត់លឿងហើយក្នុងសប្តាហ៍ក្រោយឬប្រហែលសប្តាហ៍ខាងមុខ2ឬ3សប្តាហ៍ខាងមុខនឹងមានការលឿងច្បាស់លាស់ដែលនឹងត្រូវប្រគល់ពីអឺរ៉ុបជូនទៅក្រុមលោកហ៊ុនសែនហើយមិនទាន់ដល់ការក្រហមទេណាបាទដូច្នេះវាជាដំណាក់កាលបន្តហើយលោកហ៊ុនសែនខ្លួនឯងក៏ដឹងថាសម្ពាធនឹងវាខ្លាំងហើយគ្មានអ្នកណាងាកទៅកាន់ការបំភាន់នយោបាយដែលគាត់កំពុងធ្វើនឹងទេម្ល៉េះហើយគាត់ខឹងសម្បាបាទនៅក្នុងដំណាក់កាលកាត់លឿងនេះរឿងដែលគួរឲ្យចាប់អារម្មណ៍មួយពេលដែលលោកហ៊ុនសែនទៅជប៉ុននេះគឺលោកហ៊ុនសែនប្រាប់ជប៉ុនថាឲ្យជួយធ្វើយ៉ាងណាហ្នឹងជួយធ្វើសម្របសម្រួលឲ្យទំនាក់ទំនងរវាងកម្ពុជានិងអាមេរិកបានប្រសើរជាងមុនវិញដោយប្រាប់ជប៉ុនថាឲ្យជួយប្រាប់ទៅអាមេរិកថាកម្ពុជាមិនដែលចាត់ទុកអាមេរិកថាជាសត្រូវម្ដងណានោះឡើយបាទមូលហេតុអ្វីបានជាលោកហ៊ុនសែននៅពេលនេះទៅប្រាប់ជប៉ុនឲ្យជួយក្នុងបញ្ហានេះបាទសម្ពាធនឹងវាធ្ងន់ធ្ងរណាស់លោកមានរឿងយើងពិចារណាអញ្ចេះខ្ញុំនិយាយដោយសង្ខេបបាត់ EBA និងបាត់ GSP អាមេរិកបាត់ GSP អាមេរិកនឹងឆ្លងទៅដល់ការបង្កកទ្រព្យសម្បត្តិនៃមន្ត្រីធំរបស់គណៈបកប្រជាជនកម្ពុជាចេញពីនឹងនឹងមាន Visa Ban ហើយ Visa Ban នេះតាមខ្ញុំដឹងពីមន្ត្រីជាន់ខ្ពស់អឺរ៉ុបមួយចំនួនគេបានរៀបចំតាំងពីខែកុម្ភៈមកម្លេះក៏ប៉ុន្តែគាត់អត់ចេញជាផ្លូវការត្រង់ចំណុចហ្នឹងទៅលោកហ៊ុនសែនដឹងច្បាស់ណាស់ថានឹងមានបញ្ហាធំវាជាលក្ខខណ្ឌសម្ពាធមួយធ្ងន់ធ្ងរណាស់សម្រាប់រដ្ឋាភិបាលក្រុមលោកហ៊ុនសែនម្ល៉េះហើយលោកហ៊ុនសែនបច្ចុប្បន្នគាត់នៅតែពិចារណាអញ្ចឹងពិចារណារកច្រករកផ្លូវដើម្បីរក្សាបាននៅទំនាក់ទំនងជាមួយអាមេរិកនិងអឺរ៉ុបហើយរក្សាបាននៅ EBA និង GSP បើទោះបីជាមាត់របស់គាត់ធ្វើជាខ្លាំងសម្ដែងចេញជាអ្នកខ្លាំងរបៀបដែលគេហៅថាសង្គ្រាមនិយមយ៉ាងណាក៏ដោយក៏ប៉ុន្តែក្នុងពេលនេះគាត់ប្រើលោកទាបាញ់គាត់ប្រើលោកសខេងគាត់ប្រើលោកប្រាក់សុខុនគាត់ប្រើអ្នកផ្សេងទៀតឲ្យទៅជួយចែកចៅនិយាយអរគុណលោកកឹមសុខអញ្ចឹងមានន័យថានៅពេលនេះលោកហ៊ុនសែនជ្រើសរើសយកប្រទេសជប៉ុនហ្នឹងគឺមិនខុសកាលពីសម័យឆ្នាំ1997ក្រោយពេលដែលលោកបានរៀបចំធ្វើរដ្ឋប្រហារទម្លាក់ទ្រង់រដំរណរដ្ឋចេញពីអំណាចហើយនោះគឺជប៉ុនជាអ្នកផ្សះផ្សាជួយសម្រួលឲ្យមានដំណោះស្រាយនយោបាយនៅកម្ពុជាហើយបន្តមកទៀតក៏អញ្ចឹងដែរនេះមានន័យថាជប៉ុនក៏នឹងមានតួនាទីសំខាន់នេះក្នុងការដោះស្រាយបញ្ហានៅកម្ពុជានេះនៅពេលខាងមុខដ៏ឆាប់ៗនេះដែរឬទេបាទ
បាទជប៉ុនសំខាន់ណាស់ពីព្រោះជប៉ុនជាប្រទេសប្រជាធិបតេយ្យនៅអាស៊ីដែលមានទំនាក់ទំនងយ៉ាងល្អជាមួយនឹងអឺរ៉ុបនិងទំនាក់ទំនងដូចបងប្អូនជាមួយនឹងសហរដ្ឋអាមេរិកម្ល៉េះហើយជប៉ុនគឺជាស្ពានមួយសម្រាប់ផ្សះផ្សាប្រសិនបើជប៉ុនគេឆ្លើយប្រាប់លោកហ៊ុនសែនច្បាស់ជារបៀបដែលបង្ហាញថាលក្ខខណ្ឌអឺរ៉ុបនិងអាមេរិកមិនពិបាកយល់ទេសាមញ្ញទៅហើយនោះមានន័យថាជប៉ុនក៏មិនអាចសម្របសម្រួលឲ្យលើសអ្វីដែលជាលក្ខខណ្ឌដែលគេប្រាប់ដែរម្ល៉េះហើយប្រសិនបើមិនធ្វើតាមការណែនាំរបស់ជប៉ុនទេក្រុមលោកហ៊ុនសែននឹងប្រឈមបញ្ហាធំហើយក៏មើលឃើញយកទៅឃោសនាថាពេលនេះជប៉ុនជួយជំនួយឥតសំណងឬក៏លើហេដ្ឋារចនាសម្ព័ន្ធមួយចំនួននៅប្រទេសកម្ពុជាវាជារបៀបនៅក្នុងលក្ខខណ្ឌដូចខ្ញុំបញ្ជាក់អញ្ចឹងថាស្ថានភាពនៅប្រទេសកម្ពុជាមិនទាន់ដល់កម្រិតហាម5លើករណីណាមួយទេម្ល៉េះហើយទំនាក់ទំនងស្ថិតនៅក្នុងស្ថានភាពធម្មតាសិនប៉ុន្តែកុំភ្លេចប្រសិនបើអឺរ៉ុបសហភាពអឺរ៉ុបដក EBA អាមេរិកដក GSP រឿងរ៉ាវនឹងផ្សេងហើយมันអាចដូចអ្វីដែលជាការរំពឹងទុករបស់ក្រុមលោកហ៊ុនសែននិងការឃោសនារបស់ពួកគាត់ដើម្បីបន្លំបំភាន់ប្រជារាស្ត្រកម្ពុជាទេលោកនាងទើបបានស្ដាប់បទសម្ភាសន៍របស់លោកមានរិទ្ធនិងអ្នកវិភាគសង្គមលោកកឹមសុខជុំវិញការអធិប្បាយផ្ទុយគ្នារវាងលោកហ៊ុនសែននិងលោកទាបាញ់បាទលោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអស៊ីសេរីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកតើមូលហេតុអ្វីបានជាលោកហ៊ុនសែនស្នើឲ្យជប៉ុនធ្វើជាស្ពានចម្លងស្ដារទំនាក់ទំនងអាមេរិកឡើងវិញនោះបាទសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍នេះពិស្ដានៅក្រៅការផ្សាយព័ត៌មាននាពេលបន្តិចទៀតនេះបាទសូមអរគុណលោកនាងជាទីមេត្រីកម្ពុជាទទួលបានចំនួនជិត$5លានពីប្រទេសជប៉ុនដើម្បីអភិវឌ្ឍសេដ្ឋកិច្ចសង្គមនិងធនធានមនុស្សគេហទំព័ររបស់ក្រសួងព័ត៌មានឲ្យដឹងថានាយករដ្ឋមន្ត្រីកម្ពុជានិងជប៉ុនគឺលោកហ៊ុនសែននិងលោកស៊ិនហ្សូអាបេធ្វើជាអធិបតីនៅក្នុងពិធីចុះហត្ថលេខាផ្ដល់ជំនួយអសំណងកាលពីថ្ងៃទី31ខែឧសភាជំនួយនេះផ្ដល់ទៅលើវិស័យចំនួន2គឺការអនុវត្តកម្មវិធីអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមសម្រាប់ទៅលើការកសាងស្ថានីយ៍រថយន្តដឹកទំនិញធំៗឬកុងតឺន័រនៅក្នុងទឹកប្រាក់$200លានដែលស្មើនឹងប្រមាណ$1.8 អាមេរិកនិងការអនុវត្តគម្រោងអាហារូបករណ៍អភិវឌ្ឍធនធានមនុស្សដែលមានទឹកប្រាក់$339លានស្មើនឹងប្រមាណ$3លានអាមេរិកក្នុងពេលនោះដែរលោកហ៊ុនសែនស្នើសុំជប៉ុនបន្តជួយកម្ពុជាជាពិសេសផ្នែកកម្ចីសម្បត្តិនិងលើកទឹកចិត្តការបណ្ដាក់ទុនមកកម្ពុជាលើពីនេះលោកហ៊ុនសែនក៏ស្នើសុំជប៉ុនបន្តជួយផ្នែកដោះមីននៅកម្ពុជាសម្រាប់គម្រោង3ឆ្នាំទៀតដែលត្រូវការថវិកាប្រមាណ$28លានអាមេរិកនិងបញ្ហាកង្វះអគ្គិសនីដោយសារបម្រែបម្រួលអាកាសធាតុនាយករដ្ឋមន្ត្រីជប៉ុនលោកស៊ិនហ្សូអាបេបញ្ជាក់ថាជប៉ុនសង្ឃឹមថាលោកហ៊ុនសែននឹងបន្តកែតម្រង់នៅក្នុងប្រទេសកម្ពុជាជាពិសេសការពង្រឹងច្បាប់ក្នុងពេលដែលលោកហ៊ុនសែនស្នាក់នៅប្រទេសជប៉ុនពីថ្ងៃទី29ដល់ថ្ងៃទី31ខែឧសភាដើម្បីចូលរួមសន្និសីទអន្តរជាតិលើកទី25ស្ដីពីអនាគតរបស់អាស៊ីនៅទីក្រុងតូក្យូនោះពលរដ្ឋខ្មែរនៅប្រទេសជប៉ុនប្រមាណ30នាក់បាននាំគ្នាតវ៉ាប្រឆាំងនឹងទាមទារលោកហ៊ុនសែនចុះចេញពីអំណាចពួកគេទាមទាររដ្ឋាភិបាលជប៉ុនថាកុំទទួលស្គាល់លោកហ៊ុនសែនដែលជានាយករដ្ឋមន្ត្រីខាត់ជាពីការបោះឆ្នោតខ្លាំងខ្លាយពួកគេថាពលរដ្ឋកម្ពុជាត្រូវការប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សពិតប្រាកដលោកនាងជាទីមេត្រីអង្គការលើកលែងទោសអន្តរជាតិ Amnesty International ទាមទាររបបលោកហ៊ុនសែនដោះលែងសកម្មជនសិទ្ធិការងារលោករ៉ារ៉ូមនីជាបន្ទាន់ក្រោយការឃុំខ្លួនជិតកន្លះឆ្នាំមកនេះអ្នកនាំពាក្យក្រសួងយុតិធធម៌ថាមានតែតុលាការប៉ុណ្ណោះទើបអាចសម្រេចដោះលែងឬមិនដោះលែងសកម្មជនរូបនេះបានពីរដ្ឋធានីវ៉ាស៊ីនតោនលោកវ៉ែនសមេតរាយការណ៍ព័ត៌មាននេះនាយកអង្គការលើកលែងទោសអន្តរជាតិប្រចាំតំបន់អាស៊ីបូព៌ានិងអាស៊ីអាគ្នេយ៍លោកនីកូឡាស់បេគីលីនបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍នៅថ្ងៃទី30ឧសភាថាលោករដ្ឋមន្ត្រីបានជាប់ទោសដោយសារតែទួលនីតិរបស់លោកក្នុងការបង្ហាញរឿងរ៉ាវដ៏គួរឲ្យតក់ស្លុតស្ដីពីការកេងប្រវ័ញ្ចផ្លូវភេទលើកុមារនៅកម្ពុជាលោកបន្តថាបទចោទប្រកាន់คล้ายៗលើសកម្មជនសិទ្ធិការងាររូបនេះត្រូវបានគេរៀបចំឡើងដើម្បីធ្វើទុកបុកម្នេញទៅលើអ្នកដែលចូលរួមលាតត្រដាងការពិតអំពីបញ្ហាដែលកំពុងរីករាលដាលនិងភាពអសកម្មខ្លាំងរបស់រដ្ឋាភិបាលកម្ពុជាអ្នកការពារសិទ្ធិមនុស្សអន្តរជាតិរូបនេះជំរុញឲ្យអាជ្ញាធរទម្លាក់ចោលការចោទប្រកាន់លើលោករដ្ឋមន្ត្រីហើយដោះលែងថ្នាក់ដឹកនាំសហជីពរូបនេះវិញជាបន្ទាន់និងដោយឥតលក្ខខណ្ឌប្រធានសហព័ន្ធសហជីពកម្មករសំណង់កម្ពុជាលោករដ្ឋមន្ត្រីបានរងការចោទប្រកាន់ពីបទញុះញង់ឲ្យមានការរើសអើងដែលប្រឈមនឹងការជាប់ពន្ធនាគាររហូតដល់3ឆ្នាំប្រសិនបើតុលាការសម្រេចឲ្យលោកមានទោសដើមហេតុនៃការចោទប្រកាន់តាមផ្លូវច្បាប់នេះ
គឺដោយសារតែលោកបានជួយផលិតភាពយន្តឯកសារស្ដីពីការជួញដូរផ្លូវភេទនៅកម្ពុជាក្រោមចំណងជើងថាម្ដាយខ្ញុំលក់ខ្ញុំឲ្យសារព័ត៌មាន RT Russia Today របស់រុស្ស៊ីអាជ្ញាធររបបក្រុងភ្នំពេញយល់ថាភាពយន្តឯកសារនេះប៉ះពាល់ដល់តម្លៃស្ត្រីខ្មែរនិងបំផ្លាញកេរ្តិ៍ឈ្មោះកម្ពុជាហើយបានចោទប្រកាន់លោករតរតមនីថាបានឲ្យលុយតួអង្គដើម្បីឲ្យពួកគេនិយាយប្រឌិតសាច់រឿងក៏ប៉ុន្តែអាជ្ញាធរមិនបានកោះហៅភាគីសារព័ត៌មាន RT មកស្រាយបំភ្លឺរឿងនេះឡើយស្របពេលដែលតួអង្គម្នាក់នៅក្នុងភាពយន្តឯកសារនោះឈ្មោះស្រីពេជ្របានអះអាងថានាងមិនបានទទួលលុយកាក់ពីលោករតរតមនីឬពីក្រុមការងាររបស់ RT ឡើយនាងអះអាងថាអ្វីដែលនាងបានរៀបរាប់នៅក្នុងភាពយន្តឯកសារនោះគឺជារឿងពិតរបស់នាងមិនមែនជាការភូតកុហកឡើយទោះជាយ៉ាងណាអ្នកនាំពាក្យក្រសួងយុតិធម៌លោកចិនម៉ាលីនថ្លែងអះអាងថាមានតែតុលាការប៉ុណ្ណោះទើបអាចសម្រេចបានថាតើត្រូវលើកលែងឬមិនលើកលែងបទចោទប្រកាន់លើលោករតរតមនីដោយផ្អែកលើអង្គហេតុអង្គច្បាប់និងភស្តុតាងទាំងឡាយលោកបន្តថាការអំពាវនាវឲ្យដោះលែងសកម្មជនសិទ្ធិការងាររូបនេះគឺជាសិទ្ធិសេរីភាពរបស់បុគ្គលប៉ុន្តែมันមានឥទ្ធិពលលើការសម្រេចរបស់អង្គតុលាការនោះឡើយការពីនេះគឺជាសិទ្ធិរបស់បុគ្គលគ្រប់រូបក៏ប៉ុន្តែវាមិនមានឥទ្ធិពលអ្វីទៅលើការសម្រេចរបស់តុលាការទេមានតែការចូលរួមក្នុងដំណើរការនីតិវិធីតុលាការទេបានន័យថាបង្ហាញនៅភស្តុតាងសក្ខីកម្មតល័យក៏ផ្លូវច្បាប់ដែលរឹងមាំក្នុងការដោះបន្ទុកគាត់ទៅកាន់តុលាការទេដែលជាមធ្យោបាយទីមួយគត់ក្នុងការជួយគាត់បានបាទលោករតមនីអាយុ48ឆ្នាំបានជាប់ឃុំក្នុងពន្ធនាគារព្រៃសរអស់រយៈពេល76ខែមកហើយតុលាការក្រុងភ្នំពេញបានលើកយកសំណុំរឿងរបស់លោកមកជំនុំជម្រះកាលពីថ្ងៃទី30ឧសភាក៏ប៉ុន្តែសវនាការនេះមិនបានផលអ្វីឡើយដោយសារអវត្តមានភាគីពាក់ព័ន្ធសំខាន់ដូចជាសាក្សីនិងដើមបណ្ដឹងរដ្ឋប្រពៃណីជាដើមចៅក្រមជំនុំជម្រះលោកកយសៅបានលើកពេលជម្រះក្តីរឿងនេះទៅថ្ងៃទី12មិថុនាខាងមុខវិញតាមសំណើរបស់លោករតមនីនិងសហមេធាវីក្រុមអ្នកការពារសិទ្ធិមនុស្សយល់ថារបបលោកហ៊ុនសែនគួរតែប្រឹងប្រែងលុបបំបាត់អំពើជួញដូរផ្លូវភេទលើកុមារវិញមិនគួរណាមកចាត់ការអ្នកដែលហ៊ានលាតត្រដាងអំពីបញ្ហាដ៏រសើបនេះឡើយពួកគេរំពឹងថាតុលាការនឹងអាចផ្ដល់យុត្តិធម៌ដល់លោករតមនីក្នុងពេលសវនាការនៅពីសប្តាហ៍ខាងមុខទៀតនេះខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានី Washington លោកនាងជាទីមេត្រីប្រជាប្រដ្ឋនៅឃុំបឹងចានិងឃុំកំពង់ចាមស្រុកសម្បូរខេត្តកញ្ចេះអះអាងថាអាជ្ញាធរមានចេតនាបណ្ដោយមានអាជីវកម្មឈើខ្នាតធំនៅជាប់តំបន់ព្រៃឡង់ខេត្តកញ្ចេះនិងខេត្តស្ទឹងត្រែងក្រោមដែលថាប្រមូលឈើចេញពីក្នុងបរិវេណផ្ទៃដីសម្បត្តិសេដ្ឋកិច្ច Symbiotic អ្នកភូមិថាឈើមូលធំដែលស្ថិតក្នុងដែនជម្រកសត្វព្រៃព្រៃឡង់នៅតែទទួលរងការកាប់ដួលនិងដឹកជញ្ជូនចូលក្នុងការដ្ឋានក្រុមហ៊ុនយ៉ាងកក្រឹកកក្រែងដោយគ្មានការស៊ើបអង្កេតពីរដ្ឋធានី Washington លោកមានរិទ្ធរាយការណ៍ព័ត៌មាននេះពលរដ្ឋរស់នៅឃុំកំពង់ចាមនិងឃុំបឹងចាស្រុកសម្បូរអំពាវនាវសារជាថ្មីម្ដងទៀតឲ្យក្រសួងកសិកម្មនិងក្រសួងបរិស្ថានបើកការស៊ើបអង្កេតពីភាពមិនប្រក្រតីនៃការប្រមូលឈើខុសច្បាប់ចេញពីព្រៃអភិរក្សបង្កឡើងដោយក្រុមហ៊ុន Symbiotic ការអំពាវនាវនេះក្រោយពីអ្នកភូមិចុះល្បាតព្រៃកាលពីចុងសប្តាហ៍មុនប្រទះឃើញក្បួនរថយន្តប៉ាកុងឬអារ៉េវដឹកជញ្ជូនឈើមូលធំចេញពីដែនជម្រកសត្វព្រៃព្រៃឡង់នៅចំណុចអូក្រាក់និងចំណុចឈើទាលធំបំណងចូលទៅក្នុងការដ្ឋានអាឈើរបស់ក្រុមហ៊ុន Symbiotic ពលរដ្ឋរស់នៅឃុំកំពង់ចាមលោកណាំណាក់សង្កេតឃើញថាដើមឈើមានមុខកាត់ចាប់ពីមួយទឹកឡើងទៅត្រូវបានកម្មករក្រុមហ៊ុនកាប់ដឹកជញ្ជូនចូលរោងចក្ររួចអាចជ្រៀកជាបន្ទះក្តារដើម្បីដឹកជញ្ជូនចេញក្រៅតាមរថយន្តយីដុបលោកថានៅចំណុចដំបូកសក្នុងឃុំបឹងចាមានរោងចក្រអាឈើ4កន្លែងកំពុងធ្វើសកម្មភាពអាជ្រៀកឈើទន្ទឹមនឹងនេះដើមច្បោះជ័រអ្នកស្រុកស្ថិតនៅក្នុងតំបន់ព្រៃឡង់នៅតែបន្តបាត់បង់ជាបន្តបន្ទាប់ដោយសារតែកម្មករក្រុមហ៊ុនលួចកាប់ដោយគ្មានការទទួលខុសត្រូវទីមួយកាត់ទាស់ជើប្រជាពលរដ្ឋហ្នឹងហើយមួយទៀតបត់ក្នុងពេលឡងដឹកជញ្ជូនទីធំជូបោកខ្នោនឹងក្នុងលោកកំពុនខ្លះដែរហើយមកពីទាំងឯងខាងខាងសុធាមកដែរដោយសារគេធ្វើជាក្តារមកតាក់តាមកគេគឺគេដាក់ចូលដឹកចូលពីពោរួចហើយមិនខាងពីពោចូលដាក់រោងចក្រហើយចេញវាជាក្តារកងមកគេចេញដឹកយើងដាក់ឲ្យគុំចាក់លើកុងតឺន័រហើយចេញទៅក្រៅហើយ
សេចក្តីរាយការណ៍ពីសហគមន៍ព្រៃឡង់ឲ្យដឹងថាបើទោះបីជាពួកគេរាយការណ៍ពីភាពមិនប្រក្រតីនៃអាជីវកម្មឈើនេះដោយមានភ្ជាប់រូបថតជាភស្តុតាងជាយូរមកហើយយ៉ាងណាក៏ដោយក៏គិតមកទល់ពេលនេះពុំឃើញមានស្ថាប័នណាចេញមុខបង្ក្រាបនិងទប់ស្កាត់នោះទេផ្ទុយទៅវិញក្រុមហ៊ុននៅតែប្រមូលឈើទ្រង់ទ្រាយធំដដែលពលរដ្ឋរស់នៅឃុំបឹងចាថ្លែងសូមលាក់ឈ្មោះឲ្យដឹងថាមន្ត្រីរដ្ឋបាលព្រៃឈើដែលប្រចាំការនៅទីនោះបានខុបខិតគ្នាជាមួយក្រុមហ៊ុនបំលែងឈើដែលកាប់ចេញពីព្រៃអភិរក្សជាឈើស្របច្បាប់លោកបញ្ជាក់ថានៅគ្រាដែលកម្មករក្រុមហ៊ុនលើកឈើដាក់ឡានគ្រប់ចំនួនមេព្រៃឬហៅថាមន្ត្រីរដ្ឋបាលព្រៃឈើបានយកលុយពីក្រុមហ៊ុនជាថ្នូរអនុញ្ញាតឲ្យនាំឈើចេញដោយអះអាងថាមានលិខិតអនុញ្ញាតឬហៅថា PC តាំងពីចាត់ឋាននៃមេព្រៃឲ្យដើរយកទៅលុយហ្នឹងមេព្រៃដើរយកលុយលេថងក្រុមហ៊ុនទៅរៀបចេញឈើអញ្ចឹងទៅហៅមេព្រៃទៅវាយត្រាទៅត្រួតពិនិត្យឡានដឹកឈើអីចឹងរួចបានចេញអញ្ចឹងមេព្រៃឥឡូវគេដើរទៅចឹងវិញក្រុមហ៊ុនរៀបឈើដាក់ឡាននេះអញ្ចឹងទៅចាំក្រុមហ៊ុនហៅទៅយកលុយអញ្ចឹងទៅឲ្យទៅរាប់មើលចំនួនឈើក្នុងឡានហ្នឹងដាក់ត្រូវបច្ចេកទេសមិនត្រូវបច្ចេកទេសអញ្ចឹងណាមើលការខុសត្រូវអញ្ចឹងទៅមេព្រៃឲ្យចេញបានចេញក្រុមហ៊ុន Biotech វិនិយោគដំណាំឧស្សាហកម្មអាកាសឬស្ថានីយ៍ស្ដារព្រៃឈើឡើងវិញដែលវិនិយោគលើផ្ទៃដីចំនួនជាង 30,000 ហិកតាកាលពីខែមិថុនាឆ្នាំ 2012ស្ថិតនៅក្នុងស្រុកសម្បូរខេត្តក្រចេះនិងមួយផ្នែកទៀតចូលដីស្រុកសៀមបុកខេត្តស្ទឹងត្រែងអាស៊ីសេរីនឹងមិនទាន់អាចសុំការបកស្រាយបញ្ហានេះពីអ្នកនាំពាក្យក្រសួងកសិកម្មគឺលោកស្រីវុធីបាននៅឡើយទេនៅថ្ងៃទី31ឧសភាព្រោះទូរស័ព្ទហៅចូលគ្មានអ្នកទទួលអ្នកនាំពាក្យគណៈកម្មការជាតិទប់ស្កាត់និងបង្ក្រាបបទល្មើសព្រៃឈើលោកអេងហ៊ីប្រាប់អាស៊ីសេរីនៅថ្ងៃទី31ឧសភាថាពលរដ្ឋដែលប្រទះឃើញបទល្មើសព្រៃឈើត្រូវរាយការណ៍ទៅអាជ្ញាធរដែនដីឬអាជ្ញាធរខេត្តសមីជាមុនសិនតែប្រសិនបើខេត្តមិនចាត់វិធានការទេនោះលោកនឹងអន្តរាគមន៍រឿងនេះទោះជាយ៉ាងណាកន្លងមកពជាសហគមន៍ឃ្លាំមើលបទល្មើសព្រៃឈើបានរាយការណ៍ទៅអាជ្ញាធរមូលដ្ឋានជាហូរហែរួចទៅហើយដែរហើយសារព័ត៌មានក្នុងស្រុកក៏បានរាយការណ៍ជាបន្តបន្ទាប់អំពីឧក្រិដ្ឋកម្មព្រៃឈើនេះប៉ុន្តែមិនឃើញមានការបង្ក្រាបគួរឲ្យយកជាការបាននោះទេស្របពេលជាមួយគ្នានេះគេឃើញតែរដ្ឋាភិបាលបង្កើតគណៈកម្មការនេះឬអាជ្ញាធរនោះដូចជាគណៈកម្មការជាតិទប់ស្កាត់និងបង្ក្រាបបទល្មើសព្រៃឈើដែលមានលោកសៅសុខាជាឧទាហរណ៍លើសពីនេះគេសង្កេតឃើញអាជ្ញាធរពាក់ព័ន្ធនឹងការងាររក្សាការពារធនធានធម្មជាតិទាំងអស់នេះរុញដាក់គ្នាជាជាងសហការគ្នាដើម្បីបំបត្តិភាពអសកម្មឬដោះស្រាយចំណុចខ្វះខាតរបស់ខ្លួនអ្នកនាំពាក្យក្រសួងបរិស្ថានលោកនេតភត្រាឲ្យដឹងកាលពីថ្ងៃទី29ឧសភាថាការផ្ដល់អាជ្ញាប័ណ្ណវិនិយោគដីសម្បត្តិសេដ្ឋកិច្ចគឺជាភារកិច្ចរបស់ក្រសួងកសិកម្មហើយជាការពិតតំបន់ព្រៃឡង់គឺជាតំបន់មួយដែលមានទំហំដីប្រមាណជាង 43,000 ហិកតាដែលមានទំហំធំអញ្ចឹងគឺពេលខ្លះយើងមានការខ្វះចន្លោះហើយដូច្នេះហើយបានជាយើងបង្កើននៅសកម្មភាពល្បាតរបស់យើងក៏ដូចជាអំពាវនាវម្ដងហើយម្ដងទៀតឲ្យបងប្អូនប្រជាពលរដ្ឋគឺមានការចូលរួមជាមួយនឹងកម្លាំងឧស្សាហនរៈរបស់យើងក៏ដូចជាកម្លាំងអាជ្ញាធរមូលដ្ឋាននៅក្នុងការទប់ស្កាត់បង្ក្រាបទៅលើបទល្មើសព្រៃឈើចំពោះក្រុមហ៊ុន Biotech មន្ត្រីពង្រឹងសិទ្ធិអំណាចសហគមន៍នៃសមាគមអាត6លោកប៉ែនវណ្ណាចាត់ទុកការអនុញ្ញាតឲ្យបើកការដ្ឋានអាឈើធំនៅជាប់ព្រៃឡង់ផ្ទុយពីបទបញ្ជាថ្នាក់ដឹកនាំរដ្ឋនិងក្រសួងបរិស្ថានដែលជំរុញឲ្យស្ថាប័នពាក់ព័ន្ធរួមគ្នាការពារព្រៃឈើនិងជីវៈចម្រុះដែលនៅសេសសល់លោកថារដ្ឋាភិបាលគួរតែលុបចោលអាជ្ញាប័ណ្ណក្រុមហ៊ុនមួយនេះព្រោះការផ្ដល់ទីតាំងប្រមូលឈើជាប់ព្រៃការពារធម្មជាតិគឺជាមូលហេតុនាំឲ្យបាត់បង់ព្រៃឈើនិងជាបទល្មើសឧក្រិដ្ឋអ្នកដឹកនាំរដ្ឋហ្នឹងក៏បដិញ្ញាក្នុងការទប់ស្កាត់បទល្មើសឧក្រិដ្ឋព្រៃឈើហ្នឹងបាទហើយបើមិនមានចឹងមែនយើងទាមទារសូមឲ្យសម័យក្រសួងណាដែលចេញលិខិតអនុញ្ញាតហ្នឹងលុបចោលលិខិតហ្នឹងបាទដើម្បីរក្សាព្រៃឈើពីព្រោះកុំសង្ឃឹមទៅលើការដាំដើមឈើឡើងវិញកាលពីថ្ងៃទី12ខែធ្នូឆ្នាំ2018កន្លងទៅរដ្ឋមន្ត្រីក្រសួងកសិកម្មលោកវែងសខុនបានចុះហត្ថលេខាអនុញ្ញាតប្តូរទីតាំងរោងម៉ាស៊ីនកែច្នៃឈើនិងផលិតក្តារបន្ទះមួយកន្លែងស្ថិតនៅក្នុងឃុំកំពង់ចាមទៅទីតាំងថ្មីនៅចំណុចភូមិកំពង់ដំរីនៃឃុំបឹងចាស្រុកសម្បូរខេត្តក្រចេះវិញ
សហគមន៍ព្រៃឡង់និងមន្ត្រីសង្គមស៊ីវិលចាត់ទុកការអនុញ្ញាតឲ្យប្រមូលឈើខ្នាតធំរបស់ក្រសួងកសិកម្មនេះគឺជាការចូលដៃចូលជើងជាមួយឈ្មួញទុច្ចរិតនាំគ្នាបំផ្លាញធនធានធម្មជាតិនិងជាឧក្រិដ្ឋកម្មព្រៃឈើខ្ញុំបាទមានរិទ្ធអាស៊ីសេរីពីរដ្ឋធានី Washington លោកអ្នកនាងជាទីមេត្រីក្រសួងការពិជាតិអះអាងថាគណៈកម្មាធិការប្រយុទ្ធប្រឆាំងគ្រឿងញៀនដែលក្រសួងទើបតែបង្កើតឡើងកាលពីពេលថ្មីៗនេះនឹងមិនជាន់ទូនាទីគ្នាជាមួយបណ្ដាអង្គភាពប្រឆាំងគ្រឿងញៀនដទៃទៀតឡើយអង្គការសង្គមស៊ីវិលយល់ឃើញថាទន្ទឹមទៅនឹងការបង្កើតសេនាធិការបន្ថែមទៀតនេះរដ្ឋាភិបាលគួរតែអនុវត្តឲ្យមានប្រសិទ្ធភាពចំពោះយន្តការប្រឆាំងគ្រឿងញៀនដែលធ្លាប់បានដាក់ចេញនៅពេលកន្លងមកអ្នកស្រីស្ងួនអមរារាយការណ៍ព័ត៌មាននេះអ្នកនាំពាក្យក្រសួងការពារជាតិលោកឈុំសុជាតិអះអាងប្រាប់អាស៊ីសេរីថាការបង្កើតគណៈកម្មាធិការប្រយុទ្ធប្រឆាំងគ្រឿងញៀននេះគឺជាការអនុវត្តតាមគោលការណ៍ណែនាំរបស់រដ្ឋាភិបាលដែលតម្រូវឲ្យមានយន្តការគ្រប់គ្រងនិងត្រួតពិនិត្យគ្រឿងញៀននៅតាមស្ថាប័នរដ្ឋសំខាន់ៗលោកបញ្ជាក់ថាភារកិច្ចចម្បងរបស់គណៈកម្មាធិការថ្មីនេះគឺការអប់រំផ្សព្វផ្សាយដល់កងយោធពលខេមរភូមិន្ទឲ្យជៀសឆ្ងាយពីការប្រើប្រាស់និងជួញដូរគ្រឿងញៀនលោកបន្តថាគណៈកម្មាធិការនេះមិនធ្វើការងារផ្នែកចាប់ចងអ្នកពាក់ព័ន្ធនិងបាត់ល្មើសគ្រឿងញៀនឡើយព្រោះនេះជាភារកិច្ចរបស់មន្ត្រីនគរបាលយុត្តិធម៌យន្តការនេះយើងកើតឡើងដើម្បីគ្រប់គ្រងដល់យុទ្ធនាការពង្រឹងគ្រឿងញៀនផងហើយទន្ទឹមនឹងយើងក៏គ្រប់គ្រងនឹងការប្រយុទ្ធប្រឆាំងគ្រឿងញៀនមិនឲ្យមានគ្រឿងញៀននៅក្នុងកងទ័ពបើកងទ័ពយើងប៉ះពាល់គ្រឿងញៀនឬក៏សេពគប់គ្រឿងញៀនទៅវាធ្វើឲ្យមហន្តរាយដល់ប្រទេសជាតិព្រោះយើងស្នេហ៍កាន់កាភ្លើងកាន់អាវុធយើងមានទួនាទីសំខាន់ណាស់ក្នុងការការពារទឹកដីការពារប្រជាពលរដ្ឋអញ្ចឹងយើងដាច់ខាតមិនឲ្យកងទ័ពយើងពាក់ព័ន្ធគ្រឿងញៀនទេគណៈកម្មាធិការប្រយុទ្ធប្រឆាំងគ្រឿងញៀនរបស់ក្រសួងការពារជាតិនេះត្រូវបានបង្កើតឡើងតាមប្រកាសរបស់ក្រសួងការពារជាតិកាលពីចុងខែមេសាក៏ប៉ុន្តែទើបតែបានចាប់ផ្ដើមដំណើរការជាផ្លូវការកាលពីថ្ងៃទី28ឧសភាថ្មីៗនេះប៉ុណ្ណោះគណៈកម្មាធិការថ្មីនេះមានសមាជិកសរុប9រូបក្នុងនោះរដ្ឋលេខាធិការក្រសួងការពារជាតិលោកចាយសង្យុនគឺជាប្រធាននិងអមដោយអនុប្រធាន2រូបគឺនាយសេនាធិការចម្រុះនៃកងយោធពលខេមរភូមិន្ទលោកអ៊ិតសារ៉ាត់និងអនុរដ្ឋលេខាធិការក្រសួងការពារជាតិលោកឈុំសុជាតិលោកឈុំសុជាតិបញ្ជាក់បន្ថែមថាគណៈកម្មាធិការនេះបំពេញការងារតែនៅក្នុងរង្វង់ជួរកងទ័ពប៉ុណ្ណោះដូច្នេះនឹងមិនមានការជាន់តួនាទីគ្នាជាមួយអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនដែលជាយន្តការថ្នាក់ជាតិរបស់រដ្ឋាភិបាលឡើយហើយក៏មិនជាន់តួនាទីគ្នាជាមួយបណ្ដាអង្គភាពចំណុះរបស់ក្រសួងមហាផ្ទៃដែរនាយករងទទួលបន្ទុកផ្នែកខ្លំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតយល់ថាប្រសិនបើយន្តការថ្មីនេះអនុវត្តការងារតែក្នុងរង្វង់កងយោធពលខេមរភូមិន្ទមែននេះជារឿងល្អពីព្រោះដើម្បីធានាថាកងទ័ពមិនមានជាប់ពាក់ព័ន្ធនឹងបញ្ហាគ្រឿងញៀនក៏ប៉ុន្តែលោកថាបើមានការពន្លាតសកម្មភាពការងារក្រៅពីរង្វង់កងទ័ពនោះនឹងធ្វើឲ្យប៉ះពាល់ដល់ស្ថាប័នមានសមត្ថកិច្ចដទៃទៀតអ្នកការពារសិទ្ធិមនុស្សរូបនេះសង្កត់ធ្ងន់ថាការបង្កើតយន្តការប្រយុទ្ធប្រឆាំងគ្រឿងញៀនឲ្យបានកាន់តែច្រើនគឺជារឿងចាំបាច់ក៏ប៉ុន្តែទន្ទឹមនឹងនេះរដ្ឋាភិបាលត្រូវតែធានាថាសេនាធិការទាំងនោះពិតជាអាចអនុវត្តការងារបានដោយមានប្រសិទ្ធភាពការបង្កើតទាំងអស់ហ្នឹងវាជារឿងមួយហើយប៉ុន្តែដើម្បីឲ្យដំណើរការទៅបានតលតែទី1គឺយើងពង្រឹងជាពិសេសគឺមន្ត្រីណាក៏ដោយអត្តពាក់ព័ន្ធនឹងបញ្ហាគ្រឿងញៀននេះត្រូវតែអនុវត្តតាមផ្លូវច្បាប់ទោះបីជាអ្នកណាក៏ដោយហើយបញ្ហាទី2យើងតលតែបំផុសនិងអប់រំឲ្យប្រជាពលរដ្ឋហ្នឹងមានការចូលរួមដើម្បីទប់ស្កាត់ទាំងអស់គ្នាកាលពីឆ្នាំ2018កន្លងទៅអាជ្ញាធរបង្ក្រាបបទល្មើសគ្រឿងញៀនបានជាង 8,000 ករណីឃាត់ខ្លួនជនសង្ស័យបានជាង 16,000 នាក់និងរឹបអូសសារធាតុញៀនបានជាង500គីឡូក្រាមពលគឺកើនឡើងជាង300គីឡូក្រាមបើធៀបនឹងឆ្នាំ2017របបលោកហ៊ុនសែនបានទទួលស្គាល់ថាបញ្ហាគ្រឿងញៀននៅតែជាក្តីព្រួយបារម្ភរបស់អាជ្ញាធរនៅឡើយបើទោះបីការបង្ក្រាបត្រូវបានធ្វើឡើងដោយឥតឈប់ឈរក៏ដោយអាជ្ញាធរបានអះអាងថាការកើនឡើងខ្លាំងនៃបទល្មើសគ្រឿងញៀននេះគឺបណ្ដាលមកពីក្រុមអ ுக ្រិតជននៅតែប្រើប្រាស់ទឹកដីកម្ពុជាជាទីតាំងនៃការផលិតកែច្នៃនិងចរាចរណ៍គ្រឿងញៀនតាមគ្រប់រូបភាពទោះជាយ៉ាងណាក្រុមអង្គការសង្គមស៊ីវិលនិងអ្នកតាមដានសង្គមមើលឃើញថាអំពើពុករលួយការអនុវត្តច្បាប់ធូររលុងនិងកង្វះសមត្ថភាពរបស់សមត្ថកិច្ចគឺជាឧបសគ្គចម្បងដែលរារាំងមិនឲ្យយុទ្ធនាការបង្ក្រាបគ្រឿងញៀនអាចសម្រេចបានដោយជោគជ័យជាពិសេសការបង្ក្រាបរបស់សមត្ថកិច្ចហាក់មានប្រសិទ្ធភាពតែនៅលើជនល្មើសតូចតាច
ចំណែកអ ுக ្រិតជនធំដែលជាអ្នកនាំចូលនិងចែកចាយគ្រឿងញៀនវិញនៅតែអាចរួចផុតពីសំណាញ់ច្បាប់ដដែលនាងខ្ញុំស្ងួនអមរាវិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington លោកអ្នកនាងជាទីមេត្រីសមាជិកប្រឆាំងបទល្មើសបច្ចេកវិទ្យានិងប៉ូលីសមូលដ្ឋានប៉ុស្តិ៍ទឹកល្អ2ខណ្ឌទូគោកបានខុតខ្លួនបរិសម្នាក់សង្ស័យពាក់ព័ន្ធករណីលួចចូលទៅប្រើប្រាស់គណនី Facebook របស់អ្នកដទៃហើយផ្ញើសារទៅខ្ចីលុយមិត្តភ័ក្តិរបស់ម្ចាស់គណនី Facebook ដែលបង្កប់ឲ្យផ្ញើលុយតាមក្រុមហ៊ុនវេប្រាក់ទំព័រ Facebook របស់នាយកដ្ឋានប្រឆាំងបទល្មើសបច្ចេកវិទ្យាចុះផ្សាយថ្ងៃទី31ឧសភាថាជនសង្ស័យឈ្មោះគ្រូស៊ីឆៃភេទប្រុសអាយុ22ឆ្នាំមុខរបរមិនពិតប្រាកដត្រូវបានខកខ្លួនកាលពីថ្ងៃទី30ខែឧសភានៅសង្កាត់ទឹកល្អ2តាមបណ្ដឹងរបស់ជនរងគ្រោះដែលរងការលួចគណនី Facebook ស្មារតីអះអាងថាជនសង្ស័យបានសារភាពថាធ្លាប់បានឆោបបោកប្រាក់តាមរយៈការលួចចូលទៅប្រើប្រាស់គណនី Facebook បែបនេះ200គណនីហើយក្នុងនោះជាង50គណនីជនសង្ស័យទទួលបានជោគជ័យគឺទទួលបានលុយដែលគេផ្ញើទៅឲ្យនេះជាករណីលើកទី1ដែលស្មារតីអះអាងថាជនសង្ស័យលួចគណនី Facebook អ្នកដទៃដើម្បីផ្ញើសារឆោបបោកឲ្យមានការផ្ញើប្រាក់មកឲ្យខ្លួនតាមរយៈក្រុមហ៊ុនផ្ញើលុយកន្លងមកស្មារតីធ្លាប់បានបង្ក្រាបករណីជនខិលខូចប្រើប្រាស់គណនីคล้ายៗឬឈ្មោះរូបភាពជាជនបរទេសដើម្បីផ្ញើសារទៅឆោបបោកឲ្យផ្ញើលុយតាមធនាគារឲ្យខ្លួនស្មារតីរួមលើកឲ្យប្រជាពលរដ្ឋអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ត្រូវប្រុងប្រយ័ត្នចំពោះករណីមានការផ្ញើសារតាមបណ្ដាញសង្គមឬផ្ញើសារតាមប្រព័ន្ធអ៊ីនធឺណិតដោយខ្ចីប្រាក់ឬទាមទារឲ្យផ្ញើប្រាក់ដើម្បីឈ្នះរង្វាន់ឬទទួលបានមរតកអ្វីមួយហើយគេតម្រូវផ្ញើប្រាក់ទៅលេខទូរស័ព្ទដែលមិនមែនជាលេខទូរស័ព្ទរបស់ម្ចាស់គណនី Facebook ព្រោះនេះអាចជាករណីឆោបបោកអាស៊ីសេរីមិនអាចសុំការបញ្ជាក់បន្ថែមពីអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិលោកឆៃកំខឿនបានទេជុំវិញករណីលួចចូលគណនី Facebook ដើម្បីឆោបបោកប្រាក់នេះប៉ុន្តែទំព័រ Facebook របស់នាយកដ្ឋានប្រឆាំងបទល្មើសបច្ចេកវិទ្យាអះអាងថាកំពុងកសាងសំណុំរឿងនេះបញ្ជូនទៅតុលាការអាស៊ីសេរីលោកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូនដោយខ្ញុំបាទសនចាររថាពីរដ្ឋធានី Washington សូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងៗនៃការផ្សាយរបស់យើងនាពេលបន្តិចទៀតនេះសូមអរគុណបាទលោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ស្តីអំពីយុវជនដែលធ្លាប់ទទួលការបណ្ដុះបណ្ដាលពីលោកកែមលីទទូចឲ្យតុលាការបង្ហាញលទ្ធផលស៊ើបអង្កេតបន្ថែមលើសំណុំរឿងឃាតកម្មលោកបណ្ឌិតកែមលីលោកហ៊ុនសែនស្នើឲ្យជប៉ុនជួយបញ្ចុះបញ្ចូលសហរដ្ឋអាមេរិកថាកម្ពុជានៅតែចង់មានទំនាក់ទំនងល្អជាមួយសហរដ្ឋអាមេរិកហើយនៅចុងកម្មវិធីលោកអ្នកនាងនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងស្ដាប់ការផ្សាយរបស់យើងខ្ញុំដែលមានជាបន្តបន្ទាប់ដូចតទៅសេចក្តីរាយការណ៍ពិស្ដាបាទលោកអ្នកនាងជាទីមេត្រីអស់រយៈពេលជិត3ឆ្នាំមកហើយដែលបណ្ឌិតកែមលីត្រូវបានឃាតករបាញ់សម្លាប់ទាំងកណ្ដាលថ្ងៃក្នុងរាជធានីភ្នំពេញមន្ត្រីតុលាការបានប្រកាសថាសំណុំរឿងឃាតកម្មនេះតុលាការកំពុងស្វែងរកអ្នកជាប់ពាក់ព័ន្ធផ្សេងទៀតមកកាត់ទោសក៏ប៉ុន្តែមកទល់នឹងពេលនេះករណីនេះហាក់គ្មានការជឿនលឿនទៅមុខឡើយយុវជនដែលធ្លាប់ទទួលបានការបណ្ដុះបណ្ដាលពីបណ្ឌិតកែមលីកាលដែលលោកនៅមានជីវិតស្នើយ៉ាងទទូចដល់តុលាការឲ្យពន្យាការស្វែងរកអ្នកជាប់ពាក់ព័ន្ធផ្សេងទៀតក្នុងសំណុំរឿងឃាតកម្មនេះមកផ្ដន្ទាទោសតាមផ្លូវច្បាប់បាទពីរដ្ឋធានី Washington លោកជុនច័ន្ទបុតរាយការណ៍អំពីរឿងនេះពលរដ្ឋខ្មែរអ្នកស្រឡាញ់និងគោរពវីរភាពបណ្ឌិតកែមលីទំនងជាមិនអាចបំភ្លេចបានឡើយអំពីហេតុការណ៍សោកនាដកម្មដ៏រន្ធត់ដែលកើតឡើងលើវីរជនរបស់ពួកគេកាលពីជិត3ឆ្នាំមុននោះរឿងដែលធ្វើឲ្យពួកគាត់កាន់តែមិនអស់ចិត្តទៀតនោះគឺដំណើរការរកយុត្តិធម៌ជូនលោកបណ្ឌិតកែមលីព្រោះមកទល់ពេលនេះមានតែមនុស្សម្នាក់គត់ដែលត្រូវបានតុលាការនាំយកទៅផ្ដន្ទាទោសប្រធានសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរលោកមួងស៊ូនីថ្លែងថាលោកគ្មានជំនឿលើតុលាការថានឹងអាចរកយុត្តិធម៌ជូនលោកបណ្ឌិតកែមលីបានឡើយព្រោះជាច្រើនឆ្នាំមកហើយនេះសំណុំរឿងនេះគ្មានអ្វីវិវត្តគួរឲ្យកត់សម្គាល់នោះទេម្យ៉ាងវិញទៀតលោកថារឿងក្តីនេះមានចំណុចមន្ទិលសង្ស័យជាច្រើនក៏ប៉ុន្តែតុលាការបែរជាវិនិច្ឆ័យរឿងក្តីដោយមើលរំលងចំណុចទាំងនោះទៅវិញលោកជឿជាក់ថារឿងក្តីឃាតកម្មនេះអាចមានអ្នកមានអំណាចនៅពីក្រោយខ្នង
ហើយជននោះទំនងជាបានប្រើឥទ្ធិពលរបស់ខ្លួនលើតុលាការទើបស្ថាប័នយុត្តិធម៌មួយនេះមិនអាចសម្រេចក្តីដោយឯករាជ្យនិងយុត្តិធម៌បានការដែលលោកគ្រូកាមលីគាត់វិភាគកន្លងមកគាត់ច្រើនទៅប៉ះពាល់ទៅនឹងការដឹកនាំរបស់រដ្ឋាភិបាលបច្ចុប្បន្នគឺថាគាត់និយាយចំអំពីការដឹកនាំបច្ចុប្បន្នមិនល្អចេះគាត់ឲ្យយុត្តិធម៌អញ្ចឹងវាច្បាស់ជាប៉ះពាល់ទៅដល់អ្នកធំអ្នកមានអំណាចឬក៏អ្នកណាដែលមានលុយកាក់ច្រើននៅក្នុងការរកស៊ីនៅស្រុកខ្មែរយើងហើយការប៉ះពាល់ធ្វើគេមិនសប្បាយចិត្តមិនហើយមានរឿងរ៉ាវក៏យើងមិនដឹងថាយ៉ាងម៉េចដែរអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមនិងជាអ្នកវិភាគនយោបាយដ៏មានប្រជាប្រិយភាពបណ្ឌិតកែមលីត្រូវបានខ្មាន់កាំភ្លើងបាញ់សម្លាប់នៅព្រឹកថ្ងៃទី10ខែកក្កដាឆ្នាំ2016នៅឯស្តាម៉ាតក្នុងស្ថានីយ៍លក់ប្រេងឥន្ធនៈកាល់តិចអំពើឃាតកម្មនេះបានកើតឡើងរយៈពេល2ថ្ងៃក្រោយពេលដែលលោកបានចូលរួមធ្វើជាវាគ្មិនក្នុងកម្មវិធីនីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីដើម្បីជជែកពិភាក្សាអំពីរឿងការក្តោបក្តាប់ជំនួញរបស់ក្រុមគ្រួសារត្រកូលហ៊ុននៅកម្ពុជាបុគ្គលអឿតអាងដែលជាប់សង្ស័យថាជាជនដៃដល់ត្រូវបានតុលាការក្រុងភ្នំពេញកាត់ទោសឲ្យជាប់ពន្ធនាគារអស់មួយជីវិតពីបទធ្វើឃាតកម្មទុកជាមុននិងកាន់កាប់អាវុធដោយគ្មានការអនុញ្ញាតដំបូងឡើយអឿតអាងបានសុខចិត្តទទួលយកសារក្រមផ្តន្ទាទោសនេះក៏ប៉ុន្តែក្រោយមកបានប្តឹងសារទុកសូមឲ្យតុលាការជាន់ខ្ពស់បន្ធូរបន្ថយទោសរូបគេទៅវិញទោះជាយ៉ាងណាទាំងសាលាឧទ្ធរនិងតុលាការកំពូលមិនបានកែប្រែសេចក្តីសម្រេចរបស់តុលាការក្រុងភ្នំពេញឡើយពលគឺសម្រេចឲ្យអឿតអាងត្រូវជាប់ពន្ធនាគារអស់មួយជីវិតដដែលអ្វីត្បិតតែជនសង្ស័យរូបនេះត្រូវបានគេកាត់ទោសដល់កម្រិតធ្ងន់ធ្ងរបំផុតមែនសាធារណជននៅតែមិនអស់ចិត្តនៅឡើយព្រោះសំណុំរឿងនេះមានភាពមិនស៊ីសង្វាក់គ្នាជាច្រើនចំណុចជុំវិញមូលហេតុនៃអំពើឃាតកម្មទំនងជាដើម្បីបញ្ជាការរិះគន់តុលាការក្រុងភ្នំពេញបានសម្រេចបំបែកសំណុំរឿងនេះជា2ដើម្បីស៊ើបអង្កេតរកអ្នកពាក់ព័ន្ធផ្សេងទៀតយកមកកាត់ទោសការស៊ើបអង្កេតបន្តនោះគឺដើម្បីរកអ្នកលក់កាំភ្លើងឲ្យជួបសម្លាប់អ្នកទទួលឲ្យជួបសម្លាប់ស្នាក់នៅក្រុងភ្នំពេញនិងអ្នកនៅពីក្រោយខ្នងជួបសម្លាប់ក៏ប៉ុន្តែតុលាការខកខានមិនបានផ្ដល់ព័ត៌មានស្ដីពីការវិវត្តនៃសំណុំរឿងទី2នេះឡើយរហូតមកទល់ពេលនេះអ្នកនាំពាក្យក្រសួងយុតិធម៌លោកជីនម៉ាលីនបកស្រាយថាសំណុំរឿងទី2នេះកំពុងស្ថិតនៅក្នុងដៃចៅក្រមស៊ើបសួរតុលាការក្រុងភ្នំពេញនៅឡើយហើយផ្អែកលើគោលការណ៍ច្បាប់លោកថាតុលាការមិនអាចបញ្ចេញព័ត៌មានបានឡើយនៅក្នុងដំណាក់កាលនេះជៀសវាងប៉ះពាល់ដល់ដំណើរការស៊ើបក្តីសំណុំរឿងមួយទៀតដែលត្រូវបំបែកចេញដោយសារតែវាមានភាពស្មុគស្មាញហើយត្រូវការពេលដើម្បីស្វែងរកភាគីពាក់ព័ន្ធនិងអ្នកដែលផ្ដល់អាវុធអញ្ចឹងបានគេបំបែកវាចេញពីគ្នាហើយចំពោះដំណើរការនេះគឺមានភាពសម្ងាត់ដែលมันអាចធ្វើការផ្សព្វផ្សាយបានហើយបើសិនជាធ្វើការផ្សព្វផ្សាយវាអាចប៉ះពាល់ដល់ដំណើរការនៃការស៊ើបអង្កេតរបស់តុលាការនិងអាជ្ញាធរមានសមត្ថកិច្ចទោះជាយ៉ាងណាយុវជនកែមលីនិយមថ្លែងថាតុលាការមិនអាចយោងលើហេតុផលនេះដើម្បីអូសបន្លាយសំណុំរឿងឬជាលេសដោះសារយករួចខ្លួននោះឡើយព្រោះមជ្ឈដ្ឋានជាតិអន្តរជាតិសុទ្ធសឹងតែរងចាំមើលដំណើរការក្តីនេះប្រធានក្រុមអ្នកវិភាគវ័យក្មេងកញ្ញាលីស្រីស្រស់យល់ឃើញថាតុលាការហាក់ដូចជាមានចេតនាបំភាន់សាធារណជនឲ្យចាប់អារម្មណ៍តែទៅលើជនសង្ស័យអឿតអាងតាមរយៈការផ្ដន់ទោសជននេះឲ្យជាប់ពន្ធនាគារអស់មួយជីវិតខណៈអ្នកដែលបញ្ជាពីក្រោយខ្នងជននេះមិនទាន់ត្រូវបានតុលាការដុតដៃដុតជើងតាមស៊ើបអង្កេតឡើយកញ្ញាជឿថាសំណុំរឿងឃាតកម្មនេះប្រកាសជាមានពាក់ព័ន្ធជាមួយនឹងមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលព្រោះបើពុំដូច្នេះទេរឿងក្តីនេះមិនអាចអូសបន្លាយមកដល់ពេលនេះបានឡើយព្រោះវាបានធ្វើឲ្យប៉ះពាល់ដល់មុខមាត់រដ្ឋាភិបាលក្រៅពីឧបករណ៍អ្នកដែលសម្រាប់ផ្ទាល់តុលាការគួរតែពិចារណាទៅលើការអស់មុខអ្នកដែលនៅពីក្រោយលើសំណុំរឿងនេះយើងចង់ឲ្យមានការអនុវត្តទោសមួយឬក៏ការកាត់ក្តីមួយប្រកបដោយយុត្តិធម៌ដែលអាចរកយុត្តិធម៌ជូនជនដែលហ៊ានលះបង់ជីវិតសម្រាប់ការជជែកពិភាក្សានិយាយការពិតអំពីបញ្ហាសង្គមអាហ្នឹងគឺជាអ្វីដែលយើងចង់បានប៉ុន្តែខ្ញុំក៏មិនហ៊ានប្រកាសខ្លួនឯងថាតុលាការហ៊ានធ្វើបែបនេះទេគេនៅចាំបានថាក្រោយឃាតកម្មនេះមួយថ្ងៃលោកហ៊ុនសែនធ្លាប់បានចេញមុខថ្កោលទោសរឿងនេះនិងបានចេញបញ្ជាឲ្យអាជ្ញាធរមានសមត្ថកិច្ចស្វែងរកជនដៃដល់និងអ្នកពាក់ព័ន្ធទាំងឡាយយកមកផ្ដន្ទាទោសតាមច្បាប់លោកបានទទួលស្គាល់ថាអំពើឃាតកម្មនេះប៉ះពាល់យ៉ាងខ្លាំងដល់មុខមាត់របបរបស់លោករាជរដ្ឋាភិបាលគឺពិតជាទទួលនៅផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរចំពោះមុខមាត់អំពីកង្វះដែលហៅថាមកខាងគឺអសមត្ថភាពនៃការពារសន្តិសុខសម្រាប់ប្រជាពលរដ្ឋ
តែមកខាងទៀតត្រូវបានគេលៀបពណ៌ភ្លាមអំពីបញ្ហានេះដែលមានចរិតជាបញ្ហាខាងនយោបាយដោយចេះសង្កេតថាប្រជាពលរដ្ឋរបស់យើងនឹងទុកលទ្ធភាពឲ្យក្រសួងមានសមត្ថកិច្ចស្ថាប័នមានសមត្ថកិច្ចធ្វើកិច្ចការរបស់គេដោយត្រឹមត្រូវម៉ត់ចត់ទោះជាយ៉ាងណាបទបញ្ជានេះហាក់មានភាពមើងម៉ាត់តែនៅលើវេទិកាប៉ុណ្ណោះក៏ប៉ុន្តែលទ្ធផលជាក់ស្ដែងវិញគឺមិនបានចេញជារូបរាងឡើយតុលាការគ្រប់ជាន់ថ្នាក់នៃរបបលោកសុទ្ធតែបានចាត់ការរឿងក្តីនេះក្នុងរបៀបតែមួយគឺពឹងផ្អែកស្ទើរតែទាំងស្រុងទៅលើចម្លើយសារភាពរបស់បុគ្គលអឿតអាងដែលតែងតែឆ្លើយដាក់បន្ទុកខ្លួនឯងថាជាអ្នកសម្លាប់បណ្ឌិតកែមលីតែម្នាក់ឯងមិនជាប់ពាក់ព័ន្ធនឹងបុគ្គលណាផ្សេងទៀតឡើយស្របពេលដែលមជ្ឈដ្ឋាននានាសុទ្ធតែជឿថាអឿតអាងមិនអាចធ្វើរឿងនេះតែម្នាក់ឯងបាននោះឡើយការរិះគន់នឹងការចោទប្រកាន់នានាលើរបបលោកហ៊ុនសែនបានអូសបន្លាយមកទល់នៅពេលបច្ចុប្បន្នពីព្រោះរបបនេះនៅមិនទាន់អាចវេកមុខចាប់អ្នកបញ្ជានៅពីក្រោយខ្នងយកទៅផ្ដន្ទាទោសតាមច្បាប់នៅឡើយទេអ្នកតាមដានសង្គមយល់ថាប្រសិនបើរបបក្រុងភ្នំពេញចង់លុបបំបាត់ការចោទប្រកាន់ទាំងឡាយដែលពាក់ព័ន្ធនឹងឃាតកម្មលើលោកបណ្ឌិតកែមលីនេះរបបនេះត្រូវតែហ៊ាននាំខ្លួនអ្នកពាក់ព័ន្ធទាំងអស់មកជំនុំជម្រះនិងផ្ដន្ទាទោសដើម្បីផ្ដល់យុត្តិធម៌ពិតប្រាកដជូនជនរងគ្រោះខ្ញុំជុនច័ន្ទបុតអាស៊ីសេរី Washingtonបាទលោកអ្នកនាងជាទីមេត្រីចំណែកឯរឿងទំនាក់ទំនងរវាងកម្ពុជានិងសហរដ្ឋអាមេរិកនេះវិញមេដឹកនាំរបបក្រុងភ្នំពេញលោកហ៊ុនសែនចង់ឲ្យជប៉ុនជួយនិយាយប្រាប់សហរដ្ឋអាមេរិកថារបបរបស់លោកចង់មានទំនាក់ទំនងល្អជាមួយសហរដ្ឋអាមេរិកលោកហ៊ុនសែនថ្លែងបែបនេះស្របពេលដែលរបបរបស់លោកកំពុងរងការរិះគន់ថាមាននិន្នាការលំអៀងខ្លាំងទៅរកប្រទេសចិនហើយបែរខ្នងដាក់ប្រទេសប្រជាធិបតេយ្យលោកខាងលិចអ្នកវិភាគនិងអ្នកខ្លំមើលសង្គមថ្លែងថាការសម្រួលទំនាក់ទំនងជាមួយអាមេរិកមិនមែនជារឿងពិបាកនោះឡើយសំខាន់ឲ្យតែរបបក្រុងភ្នំពេញមានឆន្ទៈពិតប្រាកដក្នុងការធ្វើរឿងនេះបាទអ្នកស្រីសុជីវីរាយការណ៍ព័ត៌មាននេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអះអាងថាការវាយតម្លៃថាកម្ពុជាបោះបង់ចោលសហរដ្ឋអាមេរិកហើយងាកទៅចាប់យកប្រទេសចិននោះគឺជារឿងខុសទាំងស្រុងលោកបញ្ជាក់ថាកម្ពុជានៅតែចង់ធ្វើជាមិត្តល្អជាមួយអាមេរិកជានិច្ចក៏ប៉ុន្តែលោកថាមិត្តភាពល្អនេះក៏ត្រូវរក្សាឲ្យបាននូវឯករាជ្យនិងអធិបតេយ្យជាតិផងដែរលោកហ៊ុនសែនអះអាងបែបនេះប្រាប់ទៅប្រធានសមាគមជប៉ុនកម្ពុជានិងជាអតីតឯកអគ្គរដ្ឋទូតជប៉ុនប្រចាំនៅកម្ពុជាលោក Takahashi Fumiyaki កាលពីរសៀលថ្ងៃទី29ខែឧសភាកន្លងទៅលោកហ៊ុនសែនបញ្ជាក់នៅក្នុង Facebook របស់លោកថាអតីតមន្ត្រីការទូតជប៉ុនរូបនេះបានសាកសួរលោកអំពីបញ្ហាអន្តរជាតិមួយចំនួននិងចង់ដឹងអំពីទំនាក់ទំនងរវាងកម្ពុជាជាមួយនឹងសហរដ្ឋអាមេរិកលោកក៏បានប្រាប់ទៅវិញថាកម្ពុជាមិនចង់ធ្វើជាសត្រូវជាមួយប្រទេសណាមួយឡើយប៉ុន្តែចង់ធ្វើជាមិត្តជាមួយគ្រប់ប្រទេសទាំងអស់ក្នុងនោះរួមមានទាំងសហរដ្ឋអាមេរិកផងដែរលោកក៏បានពឹងពាក់លោក Takahashi Fumiyaki ឲ្យជួយពំនាំប្រសាសន៍របស់លោកនេះទៅប្រាប់សហរដ្ឋអាមេរិកផងដែរនេះជាករណីមិនធ្លាប់មានដែលមេដឹកនាំរបបក្រុងភ្នំពេញរត់ទៅពឹងមន្ត្រីជប៉ុនឲ្យជួយនិយាយសម្រួលទំនាក់ទំនងរវាងកម្ពុជានិងអាមេរិកហើយប្រកាសប្រាប់ជាសាធារណៈនៅលើបណ្ដាញសង្គម Facebook ក្នុងពេលដែលរបបរបស់លោកកំពុងល្អូកល្អឿនខ្លាំងជាមួយរបបក្រុងប៉េកាំងអ្នកវិភាគនយោបាយបណ្ឌិតមាសនេះយល់ថាបើរដ្ឋាភិបាលកម្ពុជាមានឆន្ទៈពិតប្រាកដក្នុងការស្ដារទំនាក់ទំនងជាមួយសហរដ្ឋអាមេរិកមែននោះរដ្ឋាភិបាលគួរតែនិយាយដោយផ្ទាល់តែម្ដងទៅតំណាងរដ្ឋាភិបាលអាមេរិកនៅកម្ពុជាគឺតាមរយៈស្ថានទូតអាមេរិកនៅភ្នំពេញមិនចាំបាច់ទៅពឹងពាក់ប្រទេសដទៃឲ្យជួយនិយាយឲ្យខ្លួននោះទេលោកថាថ្នាក់ដឹកនាំកម្ពុជាគួរតែបដូរទម្លាប់ពីការពឹងបរទេសមកជាការរៀនដោះស្រាយបញ្ហាដោយខ្លួនឯងវិញទើបជារឿងត្រឹមត្រូវអ្នកវិភាគរូបនេះជឿជាក់ថាទំនាក់ទំនងកម្ពុជាអាមេរិកអាចនឹងល្អឡើងវិញបានលុះត្រាតែរដ្ឋាភិបាលកម្ពុជាឆ្លើយតបឲ្យមានប្រសិទ្ធភាពទៅនឹងលក្ខខណ្ឌស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញបើពុំដូច្នេះទេលោកថាប្រសាសន៍របស់ថ្នាក់ដឹកនាំរដ្ឋាភិបាលនេះគឺគ្រាន់តែដើម្បីកាត់បន្ថយការរិះគន់រឿងលំអៀងទៅរកប្រទេសចិនតែប៉ុណ្ណោះ
វាទាមទារត្រូវតែធ្វើការកែប្រែឬក៏ឆ្លើយតបទៅលក្ខខណ្ឌមួយចំនួនយើងមិនថាទាំងអស់ទេប៉ុន្តែមួយចំនួនដែលទាក់ទិនទៅនឹងការធ្វើឲ្យបានប្រសើរឡើងវិញនៅការគោរពសិទ្ធិមនុស្សហើយនិងប្រជាធិបតេយ្យបាទក៏ប៉ុន្តែដរាបណាគណៈបកកាន់អំណាចនៅតែមានការព្រួយបារម្ភទៅលើការវិលត្រឡប់មកវិញនៅប្រជាប្រិយភាពរបស់គណៈបកសង្គ្រោះជាតិនោះខ្ញុំគិតថាការចង់បាននៅក្នុងជាមួយសហរដ្ឋអាមេរិកហើយនិងសហគមន៍អឺរ៉ុបនឹងក៏គ្រាន់តែជាផ្នែកមួយនៃយុទ្ធសាស្ត្រនយោបាយដើម្បីបន្ថយការរិះគន់នៅប៉ុណ្ណឹងណាទំនាក់ទំនងរវាងកម្ពុជាជាមួយសហរដ្ឋអាមេរិកមានភាពល្អកកខ្លាំងនៅក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះបន្ទាប់ពីរបបក្រុងភ្នំពេញបង្ហាញជំហរលំអៀងខ្លាំងទៅរកប្រទេសចិនម្យ៉ាងវិញទៀតអាមេរិកដែលឲ្យតម្លៃខ្លាំងទៅលើប្រជាធិបតេយ្យនិងសិទ្ធិមនុស្សបានស្រងាក់ចិត្តជាខ្លាំងដែលរបបលហ៊ុនសែនគោះរំលើងគ្រឹះប្រជាធិបតេយ្យដែលបានចាក់ឫសគល់នៅកម្ពុជាជាង20ឆ្នាំមកហើយនោះកាន់តែធ្ងន់ធ្ងរជាងនេះទៀតនោះគឺរបបលោកហ៊ុនសែនបានចោទប្រកាន់ចំតែម្ដងថាសហរដ្ឋអាមេរិកគឺជាអ្នកគាំទ្រចលនាប៉ុនប៉ងផ្ដួលរំលំរដ្ឋាភិបាលស្របច្បាប់ឬដែលរបបនេះហៅថាជាផែនការបដិវត្តពណ៌ជាការឆ្លើយតបសហរដ្ឋអាមេរិកបានកាត់ផ្តាច់ជំនួយសំខាន់ៗដែលរួមមានជំនួយតាមរយៈកម្មវិធីរបស់ទីភ្នាក់ងារសហរដ្ឋអាមេរិកសម្រាប់កិច្ចការអភិវឌ្ឍអន្តរជាតិឬហៅកាត់ថា USAID និងកម្មវិធីជំនួយផ្នែកយោធាដែលធ្លាប់ផ្ដល់ឲ្យរបបលោកហ៊ុនសែនក្នុងការជួយកសាងសមត្ថភាពអាជ្ញាធរមូលដ្ឋាននិងកងយុទ្ធពលខេមរភូមិន្ទព្រមទាំងអគ្គនាយកដ្ឋានពន្ធដាររដ្ឋាភិបាលអាមេរិកបញ្ជាក់ថាជំនួយទាំងនេះមានតម្លៃជាទឹកប្រាក់ជាង$8 លានអាមេរិកហើយការសម្រេចចិត្តនេះគឺដោយសារតែពិនិត្យឃើញថាស្ថាប័នទាំងអស់នោះសុទ្ធសឹងតែមានជាប់ពាក់ព័ន្ធនឹងការបំផ្លាញប្រជាធិបតេយ្យនៅកម្ពុជាក្រៅពីនេះសមាជិកសភាអាមេរិកជាច្រើនរូបក៏កំពុងស្នើច្បាប់ដាក់ទណ្ឌកម្មផ្នែកការទូតនិងសេដ្ឋកិច្ចបន្ថែមទៀតលើរបបក្រុងភ្នំពេញដែលរួមមានការបង្កកទ្រព្យសម្បត្តិលោកហ៊ុនសែននិងក្រុមគ្រួសារព្រមទាំងមន្ត្រីក្រាក់ផ្សេងទៀតនៃរបបនេះជាពិសេសគឺការពិនិត្យមើលឡើងវិញនៅប្រព័ន្ធអនុគ្រោះពន្ធទូទៅដែលធ្លាប់ផ្ដល់ឲ្យកម្ពុជាផងដែរនេះមិនទាន់រាប់បញ្ចូលការដាក់ទណ្ឌកម្មបង្កកទិដ្ឋាការឬវីសាទៅលើមន្ត្រីក្រាក់នៃរបបក្រុងភ្នំពេញនិងការដាក់មេកងអង្គរៈលោកហ៊ុនសែនគឺលោកហ៊ីងប៊ុនហៀងតែក្នុងបញ្ជីខ្មៅរបស់សហរដ្ឋអាមេរិកនោះផងអគ្គលេខាធិការសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាលោកគៀនពន្លកថ្លែងថាបើរដ្ឋាភិបាលកម្ពុជាមានបំណងស្ដារទំនាក់ទំនងជាមួយអាមេរិកពិតប្រាកដមែននោះរដ្ឋាភិបាលត្រូវតែចេញសេចក្តីថ្លែងការណ៍ទទួលស្គាល់ថាសហរដ្ឋអាមេរិកមិនជាប់ពាក់ព័ន្ធនឹងរឿងបដិវត្តពណ៌នោះឡើយហើយមន្ត្រីរដ្ឋាភិបាលកម្ពុជាត្រូវតែបញ្ឈប់ជាបន្ទាន់នៅការលាបពណ៌បែបប្រឌិតនេះទៅលើសហរដ្ឋអាមេរិកលោកបន្តទៀតថារដ្ឋាភិបាលត្រូវតែអនុវត្តលក្ខខណ្ឌស្ដារប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សឡើងវិញទៅតាមការស្នើឡើងរបស់សហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបលោកជឿជាក់ថាប្រសិនបើធ្វើបែបនេះបានមែននោះទំនាក់ទំនងកម្ពុជាអាមេរិកនឹងល្អប្រសើរឡើងវិញដោយស្វ័យប្រវត្តិមិនចាំបាច់លោកហ៊ុនសែនទៅពឹងពាក់ជប៉ុនឲ្យជួយនិយាយជំនួសខ្លួនឡើយអ្វីដែលសហរដ្ឋអាមេរិកគាត់ដាក់ទណ្ឌកម្មទាំងប្រមាណហ្នឹងគឺគ្រាន់តែចង់ឲ្យប្រទេសកម្ពុជាហ្នឹងគឺក្តារលទ្ធិប្រជាធិបតេយ្យឡើងវិញអញ្ចឹងហើយមានន័យថាប្រសិនបើរដ្ឋាភិបាលការប្រែនៅកំហុសរបស់ខ្លួនខ្ញុំគិតថាស្ថានភាពទាំងអស់ហ្នឹងគឺស្រោចស្រង់បានទំនាក់ទំនងរវាងកម្ពុជាហើយនិងសហរដ្ឋអាមេរិកហ្នឹងនឹងដំណើរការល្អឡើងវិញហើយប្រទេសកម្ពុជាខ្លួនឯងហ្នឹងគឺត្រូវតែរក្សាជំហរនៅនយោបាយអព្យាក្រឹតមិនត្រូវលំអៀងទៅរកប្រទេសណាមួយទេសហរដ្ឋអាមេរិកក៏ត្រូវEU ក៏ត្រូវប្រទេសចិនក៏ត្រូវដើម្បីរក្សាផលប្រយោជន៍របស់ប្រទេសកម្ពុជាអ្នកតាមដានបញ្ហាសង្គមរូបនេះយល់ថាមូលហេតុដែលលោកហ៊ុនសែនបង្ហាញជំហរចង់ស្ដារទំនាក់ទំនងជាមួយអាមេរិកឡើងវិញនេះទំនងដោយសារតែលោកបារម្ភរឿងអាមេរិកដាក់ទណ្ឌកម្មបន្ថែមទៀតពីព្រោះបច្ចុប្បន្ននេះសមាជិកសភាអាមេរិកកំពុងតែស្នើច្បាប់ដាក់ទណ្ឌកម្មបន្ថែមលើរដ្ឋាភិបាលកម្ពុជាក្រុមសមាជិកសភាសហរដ្ឋអាមេរិកធ្លាប់បានវាយតម្លៃថារយៈពេលប្រមាណឆ្នាំចុងក្រោយនេះរបបលោកហ៊ុនសែនបានបង្កើនការប្រើប្រាស់ប្រព័ន្ធយុត្តិធម៌ដោយបំពានក្នុងនោះមានជាអាចការដាក់ទោសទណ្ឌអ្នកនយោបាយបកប្រឆាំងនិងសកម្មជនសិទ្ធិមនុស្សចាប់ខ្លួនមេបកប្រឆាំងដោយចោទប្រកាន់ទាំងស្រពេចស្រពិលពីបទក្បត់ជាតិរំលាយគណៈបកសង្គ្រោះជាតិនិងបានហាមឃាត់អ្នកនយោបាយបកនេះចំនួន118នាក់មិនឲ្យធ្វើសកម្មភាពនយោបាយទៀតផងពួកគេចាត់ទុកការវាយបង្ក្រាបទាំងឡាយនោះថាជាការកាត់ផ្តាច់ដំណើរការនៃប្រព័ន្ធដឹកនាំបែបប្រជាធិបតេយ្យហើយផ្ទុយទៅវិញគឺជាការបុកគ្រឹះសាងសង់ប្រព័ន្ធដឹកនាំបែបផ្ដាច់ការឲ្យលោកហ៊ុនសែនចា៎នេះខ្ញុំសុជីវីអាស៊ីសេរីពីរដ្ឋធានី Washington
បាទជាបន្តទៅទីនេះខ្ញុំបាទសនចាររថាសូមជូនព័ត៌មានបញ្ចប់រដ្ឋមន្ត្រីក្រសួងការពារជាតិលោកទាបាញ់អំពាវនាវរក្សាវប្បធម៌ផ្សះផ្សានិងបង្រួបបង្រួមជាតិការអំពាវនាវរបស់លោកទាបាញ់ធ្វើឡើងមួយថ្ងៃបន្ទាប់ពីលោកហ៊ុនសែនថៃនៅប្រទេសជប៉ុនថាលោកកំពុងរងចាំធ្វើសង្គ្រាមជាមួយលោកសំរងស៊ីអង្គការលើកលែងទោសអន្តរជាតិ Amnesty International ទាមទាររបស់លោកហ៊ុនសែនដោះលែងសកម្មជនសិទ្ធិការងារលោករ៉ារ៉ាម៉ានីជាបន្ទាន់ក្រោយការឃុំខ្លួនរយៈពេលជិតកន្លះឆ្នាំអ្នកនាំពាក្យក្រសួងយុទ្ធភ័ពថាមានតែតុលាការប៉ុណ្ណោះទើបអាចសម្រេចថាដោះលែងឬមិនដោះលែងសកម្មជនសិទ្ធិការងាររូបនេះបានកម្ពុជាទទួលបានចំនួន$75 លានពីប្រទេសជប៉ុនដើម្បីអភិវឌ្ឍសេដ្ឋកិច្ចសង្គមនិងធនធានមនុស្សគេហទំព័ររបស់ក្រសួងព័ត៌មានឲ្យដឹងថានាយករដ្ឋមន្ត្រីកម្ពុជានិងជប៉ុនគឺលោកហ៊ុនសែននិងលោកស៊ិនហ្សូអាបេធ្វើជាអធិបតីនៅក្នុងពិធីចុះហត្ថលេខាផ្ដល់ជំនួយឲ្យសំណងកាលពីថ្ងៃទី31 ខែឧសភាជំនួយនេះផ្ដោតទៅលើវិស័យចំនួន2គឺការអនុវត្តកម្មវិធីអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមសំដៅទៅលើការកសាងស្ថានីយរថយន្តដឹកទំនិញធំៗឬកុងតឺន័រនៅក្នុងទឹកប្រាក់$200 លានដែលស្មើនឹងប្រមាណ$1.8 អាមេរិកនិងការអនុវត្តគម្រោងអាហារូបករណ៍អភិវឌ្ឍធនធានមនុស្សដែលមានទឹកប្រាក់$339 លានស្មើនឹងប្រមាណ$3 លានអាមេរិកក្នុងពេលនោះដែរលោកហ៊ុនសែនស្នើសុំជប៉ុនបន្តជួយកម្ពុជាជាពិសេសផ្នែកកម្ចីសម្បត្តិនិងលើកទឹកចិត្តការបណ្ដាក់ទុនមកកម្ពុជាលើសពីនេះលោកហ៊ុនសែនក៏ស្នើសុំជប៉ុនបន្តជួយផ្នែកដោះមីននៅកម្ពុជាសម្រាប់គម្រោង3ឆ្នាំទៀតដែលត្រូវការថវិកាប្រមាណ$28 លានអាមេរិកនិងបញ្ហាកង្វះអគ្គិសនីដោយសារបម្រែបម្រួលអាកាសធាតុនាយករដ្ឋមន្ត្រីជប៉ុនលោកស៊ិនហ្សូអាបេបញ្ជាក់ថាជប៉ុនសង្ឃឹមថាលោកហ៊ុនសែននឹងបន្តកែតម្រង់នៅក្នុងប្រទេសកម្ពុជាជាពិសេសការពង្រឹងច្បាប់បាទលោកអ្នកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយខ្ញុំបាទវ៉ែនសុមេតខ្ញុំបាទសនចាររថាព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលា